បាទសុខស្រីលោកស្រីនេះកញ្ញាទូរទស្សន៍ចិនជាទីមេត្រីវិលមកជួបគ្នាជាបន្តជាមួយនឹងកម្មវិធីនីតិអប់រំរបស់ស្ថានីយ៍ទូទៅខ្មែរប៉ុនលេខ 9 HD TV ដែលកម្មវិធីយើងខ្ញុំតែងតែវិលមកជួបលោកស្រីនេះកញ្ញាបាទជារៀងរាល់សប្តាហ៍នៅក្នុងនោះតែងតែផ្ដិតយករូបភាពនៅទស្សនវិជ្ជាខាងក្រៅពាក់ព័ន្ធទៅនឹងបទពិសោធន៍នៅក្នុងការចិញ្ចឹមក៏ដូចជាការដាំដំណាំកសិកម្មរួមផ្សំពីបាទសិក្ខាកាមដែលបានទទួលការបណ្ដុះបណ្ដាលដ៏ត្រឹមត្រូវពីសាលាកសិករក្តីសង្ឃឹមផងដែរនោះថ្ងៃនេះយើងមកទស្សនវិជ្ជាខាងក្រៅជាបន្តទៀតមកជួបជាមួយនឹងបងប្រុសមួយរូបដែលគាត់បានទៅទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមតើគាត់យកមកអនុវត្តក្នុងការដាំឬមួយការចិញ្ចឹមក៏សូមជម្រាបសួរបងដែរបាទសួរបងប្រុសនេះឈ្មោះអ្វីដែរបាទខ្ញុំបានឈ្មោះហងសុខទីនេះរស់នៅតំបន់ណាដែរនៅភូមិអូសម្បួរឃុំក្រាំង7ស្រុកសំរោងទងខេត្តកំពង់ស្ពឺបាទស្រុកសំរោងទងខេត្តកំពង់ស្ពឺពាក់ព័ន្ធទៅនឹងបងទៅទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមយកមកអនុវត្តទៅលើការចិញ្ចឹមឬក៏ការដាំចិញ្ចឹមមាន់បាទចិញ្ចឹមមាន់វគ្គពិសេសតែម្ដងបាទហេតុអ្វីបានបងជ្រើសរើសយកការចិញ្ចឹមមាន់ដែលជាចំណងចំណូលចិត្តឬមួយក៏យ៉ាងម៉េចដែរចំណងចំណូលចិត្តហើយយើងអាចអាហ្នឹងថាអាចគត់គង់ជីវភាពគ្រួសារបាទពីមុនមកដែរធ្លាប់បានចិញ្ចឹមអីដែរបានដែរបងបាទគាត់ថាវាអត់សូវរីចម្រើនប្រហែលវាជួបបញ្ហាពីញឹកញាប់បាទដល់បានខ្ញុំបានទៅរៀនវគ្គមាន់ពិសេសពីសាលាកសិករក្តីសង្ឃឹមទៅវាអាចថាយើងថាបាន80ទៅ90%ដែរបាទជាការពិតទូរទស្សន៍ជនជាទីមេត្រីភាគច្រើនប្រជាពលរដ្ឋរបស់យើងដែលជាសិក្ខាកាមដូចជាបងប្រុសអញ្ចឹងដែរបាទដែលគាត់អ្នកណាក៏ចេះចិញ្ចឹមមាន់ដែរទូរទស្សន៍ជនបើយើងនិយាយឲ្យស្រួលស្រាប់ទៅអ្នកណាក៏ចេះចិញ្ចឹមដែរមាន់ចិញ្ចឹមជាលក្ខណៈគ្រួសារមេ2មេ3មេ5មេ6អញ្ចឹងអាចចិញ្ចឹមបានដូចគ្នាក៏ប៉ុន្តែភាគច្រើនចិញ្ចឹមនឹងត្រឹមតែពងនិងញាស់ទេបន្ទាប់មកបាត់កូនអស់លេងហើយមិនដឹងជាយ៉ាងណាតែស្រួលបាត់ទាំងមេទៀតអ្នកចិញ្ចឹមខ្លះចំណុចទាំងនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋរបស់យើងងាកមករកការសិក្សាតែជាពិសេសទាញយកបទពិសោធន៍នៅចំណេះដឹងដើម្បីទទួលបាននៅទិន្នផលមកវិញអ្វីដែលជាការខិតខំប្រឹងប្រែងរបស់ប្រជាកសិករផងដែរនោះសម្រាប់បងប្រុសបន្ទាប់ពីទៅទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមរួចមកបងគិតថាការចិញ្ចឹមរបស់បងអាចនឹងរីកចម្រើនឬមួយក៏អាចនឹងទទួលបានជោគជ័យទេបាទអាចបានជោគជ័យច្រើនព្រោះឯកាលពីមុនខ្ញុំមុនទៅរៀនខ្ញុំអត់ជោគជ័យទេដែលមាន់បានប្រហែលជា50%អីខ្លះអត់ដល់ផងសាណានេះអត់បាទដោយសារខ្ញុំអត់ដឹងពីការចិញ្ចឹមឲ្យថ្នាំឲ្យអីពីតទៅខ្ញុំទៅរៀនលោកគ្រូគាត់បានប្រហាត់បង្រៀនទៅខ្ញុំក៏ចេះដឹងខ្ញុំយកមកអនុវត្តអញ្ចឹងខ្ញុំបានច្រើនឥឡូវខ្ញុំបើគិតទៅជា80ទៅ90%បាទនៅក្នុងការទៅទទួលការបណ្ដុះបណ្ដាលនៅក្នុងវគ្គចិញ្ចឹមមាន់ពិសេសដែលកន្លងមកកម្មវិធីក៏បានជួបសម្ភាសជាមួយសិក្ខាកាមគ្រប់រូបដែរនៅក្នុងវគ្គចិញ្ចឹមមាន់ពិសេសនេះសម្រាប់បងដែលជាសិក្ខាកាមមួយរូបផងនោះតើវគ្គចិញ្ចឹមមាន់ពិសេសនេះបងទទួលបានចំណេះដឹងលើអ្វីខ្លះបាទបានលើការមករៀបចំទ្រុងនិងការថែរក្សាកូនមាន់ហើយនឹងធ្វើទូថ្នាំធម្មជាតិនិងវិទ្យាសាស្ត្រហើយថ្នាំបន្លែលើរងលើអាកាសបាទបន្លែអាកាសបាទមានន័យថាការរៀបចំបរិវេណនៃការចិញ្ចឹមមាន់យើងគឺបានត្រឹមត្រូវទៅតាមអ្វីដែលសាលាបានផ្ដល់ជូនបន្ទាប់ពីបងគេហៅយកមកអនុវត្តផ្ទាល់ឥឡូវនេះយើងចាប់ផ្ដើមធ្វើមាន់ហើយបានរយៈពេលប្រហែលខែមកហើយបន្ទាប់ពីសិក្សាមកតាំងពីខ្ញុំរៀនមកแบบចូលចាហើយជា5ខែហើយណាបងបានចិញ្ចឹមលក់ទៅកាន់ទីផ្សារមួយវគ្គហើយឬនៅក្នុងបានមួយវគ្គហើយណាបាទគិតថាយ៉ាងម៉េចដែរភាពងាយស្រួលនឹងការលំបាកខុសពីការដែលយើងមុនមកសិក្សាទេបាទពិបាកបងដោយសារខ្ញុំពេលសិក្សាទៅមាន់ខ្ញុំអាចកើនលើសពីមុនបាទដោយសារមុនយើងប្រហែលជា50ទៅ40%អស់តែឥឡូវខ្ញុំអាចឡើងដល់90ទៅ80%ដែរ80%ទៅដល់90%ដែលអ្វីដែលយើងសង្ឃឹមមុតមមនៅក្នុងការដែលយើងយកមកអនុវត្តបាទហើយនៅក្នុងនោះបន្ទាប់ពីបងទទួលបាននៅការអនុវត្តគេថាជំហានដំបូងរបស់បងទៅចុះព្រោះថាបន្ទាប់ពីការទទួលការបណ្ដុះបណ្ដាលមកក្នុងយុទ្ធសាស្ត្ររបស់បងតើបងមានគម្រោងនឹងធ្វើការពង្រីកនៅអ្វីដែលជាទិសដៅរបស់បងដែរទេបាទខ្ញុំនឹងពង្រីកដោយសារខ្ញុំឥឡូវខ្ញុំនឹងពង្រីកទ្រុងដាក់មេនិងមាន់សាច់ពេលរាល់ថ្ងៃខ្ញុំមានកូនហើយដោយសារខ្ញុំផលិតកូនខ្លួនឯងក្នុងពងមេខ្លួនឯង
tu nhọ ấy dương cô ai cheផលិតដែរឲ្យតែយើងមានសម្ភារៈផលិតបានហើយយើងអាចផលិតថ្នាំដោយខ្លួនឯងបានទៀតថ្នាំវិទ្យាសាស្ត្រនិងថ្នាំធម្មជាតិបាទធម្មជាតិនៅក្នុងការដែលបងទទួលការបណ្ដុះបណ្ដាលទៅលើបាត់វគ្គចិញ្ចឹមមាន់ពិសេសមានន័យថាពិសេសហ្នឹងគឺពិសេសគឺថាគ្មានខ្វះចន្លោះបាទទាំងការធ្វើទ្រុងទាំងការរៀបចំបរិវេណចិញ្ចឹមមាន់ទាំងការថែទាំមាន់ទាំងការដែលគេហៅថាធ្វើថ្នាំឬមួយក៏បញ្ហាជាច្រើនទៀតជុំវិញនៃការចិញ្ចឹមមាន់ព្រោះថាយើងងាកមកចិញ្ចឹមទៀតក៏បានដែរតែយើងយល់ពីបញ្ហាការចិញ្ចឹមសត្វស្លាបនេះហើយបាទនៅក្នុងនោះបន្ទាប់ពីបងទទួលការបណ្ដុះបណ្ដាលមកការតែវគ្គចិញ្ចឹមមាន់ពិសេសនេះដើម្បីជៀសនៅហានិភ័យហើយការចិញ្ចឹមរបស់បងអាចរីកចម្រើនឬមួយក៏អាចទទួលលទ្ធផលល្អអំពីអ្វីដែលបងបានខិតខំតើយើងគួរតែថែទាំមេបាពូជនិងកូនមាន់ដែលកើតមកយ៉ាងដូចម្ដេចដើម្បីជៀសបាននៅជំងឺឬមួយជាហានិភ័យបង្កឲ្យកើតមាននៅគ្រោះថ្នាក់ដល់ការចិញ្ចឹមនោះបងបាទដោយសារខ្ញុំរាល់ថ្ងៃមេបាខ្ញុំឆ្នាំខ្ញុំដាក់ឆ្នាំរបស់ធម្មជាតិហ្នឹងហើយបើសិនជាវាអាចវាមើលអត់ស្រួលខ្ញុំយកទៅក្រុងផ្សេងត្រង់ផ្សេងហើយកូនក៏អញ្ចឹងដែរដែលខ្ញុំមានកូនទៅញាស់ខ្ញុំវាក់សាំងហើយបន្ទាប់មកក្រៅពីហ្នឹងវាបានជាងមួយអាទិត្យទៅនេះខ្ញុំឆ្នាំវាក់សាំងមួយទៀតហើយដល់ពេលអញ្ចឹងខ្ញុំបំបែកវាទៅត្រង់ថ្មីខ្ញុំដកពីត្រង់មតីហ្នឹងទៅត្រង់ខ្ញុំផ្សេងហើយហ្នឹងខ្ញុំនឹងអាចវាក់សាំងវាទៅទៀតហើយខ្ញុំពេលតែមន់វារឿងមានបញ្ហាខ្ញុំយកថែផ្សេងពីគ្នាកុំឲ្យឆ្លងដោយសាររាល់ថ្ងៃខ្ញុំទ្រង់មានទ្រង់ច្រើនខ្ញុំធ្វើខ្លួនឯងបាទអរគុណជាការពិតការថែទាំកូនមាន់ពីញាស់រហូតដល់ដែលយើងអាចប្រឡែងទៅទ្រង់គេហៅថាអាចដល់វគ្គគឺហៅថាថែទាំជាចិញ្ចឹមសាច់ទៅហើយតើមានផលលំបាកទេក្នុងការថែកូនមាន់បន្ទាប់ពីបងបានសិក្សារួចហើយនេះបាទខ្ញុំពីមុនសិក្សាខ្ញុំពិបាកដល់ពេលខ្ញុំសិក្សាហើយអត់ពិបាកដោយសារខ្ញុំលោកគ្រូគាត់បង្ហាត់បរៀនឲ្យយើងដឹងពីកន្លែងដែលពិបាកគាត់ឲ្យយើងដឹងទាំងអស់បាទឧបសគ្គដែលកើតមានចំពោះកូនមាន់ដែលកើតមកហ្នឹងគឺថាមានកន្លែងក្លុកក្លេតបាទនៃការឈឺនៃការអីឆ្នាំស្អីលោកគ្រូគាត់បង្ហាត់បង្ហាញយើងដឹងទាំងអស់ពេលមាន់ហ្នឹងវាចេះអីឲ្យយើងដឹងដោយសារខ្ញុំរៀនដឹងពីមុនខ្ញុំអត់ទេតែមាន់ឈឺទៅតាមដំណើររបស់វាបាទព្រោះយើងអត់ដឹងជាស្អីបាទនៅក្នុងនោះបាទបងប្រុសពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមមាន់នេះបាទជាពិសេសគឺដើម្បីទទួលបានភាពជោគជ័យក៏គួបផ្សំទៅនឹងម្ចាស់ចិញ្ចឹមដែលដូចបងអញ្ចឹងបានទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមទាំងការធ្វើវ៉ាក់សាំងទាំងអំពីឃើញហានិភ័យដែលមានជំងឺឆ្លងរាតត្បាតលើខ្សត្រចិញ្ចឹមរបស់យើងមានវិធីការពារត្រឹមត្រូវនៅក្នុងនោះពាក់ព័ន្ធជាមួយនឹងការដែលផ្ដល់ចំណីអានឹងរួមផ្សំជាមួយគ្នាដែរការផ្ដល់ចំណីយើងគួរតែផ្ដល់បែបណាហើយប្រភេទចំណីអ្វីខ្លះទៅដល់កូនមាន់របស់យើងដើម្បីឲ្យវាជៀសបាននៅជំងឺដង្កាត់ហើយនឹងការរីកធំធាត់នឹងបានល្អប្រសើរបាទកូនមាន់ខ្ញុំឲ្យចំណីសម្រាប់ទីផ្សារហើយតែដល់ពេលវាចាប់ពី1គីឡូចិត្ត1គីឡូខ្ញុំឲ្យហូបចំណីធម្មជាតិផ្ដល់ចំណីធម្មជាតិឲ្យវាដោយសារខ្ញុំមានម៉ាស៊ីនខ្ញុំជាម៉ាស៊ីននេះនៅក្រោយនេះបាទហើយខ្ញុំនឹងយករុក្ខជាតិនៅគៀកផ្ទះយើងនឹងយកមកដាក់វាយទៅហើយលាជាមួយកន្ទុកជាមួយអីចឹងទៅបាទអានោះយើងកាត់បន្ថយថវិកាផងថយការតែបើមាន់ទៅកើតខ្ញុំឲ្យទទួលចំណីសម្រាប់ឲ្យចំណីសម្រាប់វាមានវីតាមីនគ្រប់គ្រាន់កុំឲ្យវាពិបាករកបាទមួយប្រហែលជាចិត្តកន្លះគីឡូនឹងខ្ញុំលេងឲ្យដោយសារវាធំហើយបាទជាការពិតដូចអ្វីដែលបងបានធ្វើការជម្រាបជូនអញ្ចឹងសម្រាប់ទូរទស្សនិកជនរបស់យើងដែលមានបញ្ហាការចិញ្ចឹមឲ្យទួលការបរាជ័យដាក់មេ10ក៏បរាជ័យមេ1ក៏បរាជ័យដែលសឹងថាចង់បញ្ចប់នៃការចាំមកតែភ្ញៀវមកហូបមួយមាន់បានផងបាទគឺថាភាពបរាជ័យនេះតែងតែកើតមានសម្រាប់ប្រជាពលរដ្ឋជាទូទៅឥឡូវនេះបន្ទាប់ពីបងបានទទួលការបណ្ដុះបណ្ដាលបងឃើញថាភាពបរាជ័យដែលជាឧបសគ្គដែលយើងមិនអាចថានឹងធ្វើម៉េចឲ្យបានមាន់គង់អ្នកខ្លះគេថាបើនិយាយភាសាប្រជាពលរដ្ឋរៀងតាមតំបន់នីមួយៗគាត់ថាចំមាន់សមមិនសមដូចអញ្ចឹងចំជ្រូកអញ្ចឹងដែរគាត់ប្រកែកអញ្ចឹងហេតុអីបានមាន់គាត់នៅគង់វង្សបានល្អកូន10គឺនៅទាំង10
ប្រជាពលរដ្ឋមួយចំនួនពីមុនមកគឺការនិយាយអញ្ចឹងប៉ុន្តែពេលខ្លះប្រជាពលរដ្ឋនោះគាត់មិនបានទទួលការបណ្ដុះបណ្ដាលពីសាលាមែនប៉ុន្តែគាត់មានបទពិសោធន៍ក្នុងការចិញ្ចឹមគាត់ចេះថែទាំគាត់មើលមន់ឈឺគាត់ត្រូវឲ្យចំណីអីឬមួយក៏គាត់ប្រើថ្នាំអីដើម្បីឲ្យមន់ហ្នឹងផឹកឬមួយក៏គេហៅបញ្ច្រកមន់អីអញ្ចឹងទៅប៉ុន្តែឥឡូវនេះដោយសារយើងមានសាលាត្រឹមត្រូវក្នុងការបណ្ដុះបណ្ដាលដល់សិក្ខាកាមជាពិសេសគឺសាលាកសិករក្តីសង្ឃឹមឃើញថាពលរដ្ឋជាច្រើនទៅហើយដែលកម្មវិធីយើងខ្ញុំបានចូលសម្ភាសគ្រប់បណ្ដាស្ទើរតែគ្រប់ខេត្តក្រុងហើយដែលកម្មវិធីយើងទៅធ្វើបទសម្ភាសបន្ទាប់ពីការសិក្សាមកយកមកអនុវត្តដោយបងប្រុសអញ្ចឹងជំហានដំបូងជោគជ័យបានប្រមាណ200ជំហានបន្ទាប់ទៀតគាត់ចាប់ផ្ដើមគេហៅថាយល់ដឹងសិក្សានិងធ្វើពិសោធន៍ទៅលើការចិញ្ចឹមបើសិនបើពលរដ្ឋរបស់យើងមិនយកមកអនុវត្តទេទៅរៀន10សាលាទៀតក៏មិនអាចជោគជ័យដែរក៏មិនអាចជោគជ័យដែរទន្ទឹមនឹងបងបានគេហៅថាអាចមានសង្ឃឹមទៅលើការសិក្សាគេហៅថាពី80ទៅ90%មកនេះជាទស្សនៈបងដើម្បីទទួលបានភាពជោគជ័យដោយបងប្រុសអញ្ចឹងយ៉ាងដូចនោះដែរនោះថាតើគួរតែធ្វើយ៉ាងម៉េចសម្រាប់ប្រជាពលរដ្ឋជាទូទៅបាទខ្ញុំសូមផ្ដាំដល់បងប្អូនទាំងអស់បើបងប្អូនចង់ចិញ្ចឹមមាន់ដូចខ្ញុំមានបានលទ្ធផលល្អសូមអញ្ជើញទៅសិក្សានៅសាលាកសិករក្តីសង្ឃឹមដូចខ្ញុំបាទនឹងមានសមត្ថភាពយើងអាចនឹងមានចំណេះដឹងទៅវាបានលទ្ធផលល្អដូចខ្ញុំបាទបាទអរគុណបងប្រុសដែលបានផ្ដល់បទសម្ភាសហើយសង្ឃឹមថាការព្យាយាមនិងការខិតខំរបស់បងប្រុសនឹងទទួលបានជោគជ័យបន្ថែមទៀតទៅលើអ្វីដែលជាទិសដៅទៅមុខដែលបងខិតខំនិងពង្រីកត្រង់បន្ថែមនិងបង្កើននៅពូជមាន់ដើម្បីធ្វើយ៉ាងណាផ្គត់ផ្គង់ជីវភាពព្រោះថាប្រសិនបើប្រជាពលរដ្ឋរបស់យើងយកចិត្តទុកដាក់ការចិញ្ចឹមនឹងមិនមែនយើងពឹបមកអាងតែមានលុយលោភយកច្រើនដែលយើងមិនគូផ្សំជាមួយនឹងបទពិសោធន៍ផងដែរនោះអ្វីត្បិតតែមានចំណេះដឹងមែនវាអាចនឹងទទួលការបរាជ័យបានបើសិនបើយើងមិនបានយកចិត្តទុកដាក់បាទទាំងនេះគឺជាការលើកឡើងរបស់បងប្រុសហើយគឺជាការមកជួបសម្ភាសដោយផ្ទាល់ជាមួយបងប្រុសពីកម្មវិធីនីតិអប់រំហើយបន្តិចទៀតយើងជួបជាមួយនឹងលោកគ្រូសាលាកសិករក្តីសង្ឃឹមមើលថាតើការចិញ្ចឹមមាន់ក៏ដូចជាការចិញ្ចឹមជាទូទៅត្រីមាន់ជ្រូកទាបាទគោក្របីជាដើមឡាក់តើធ្វើយ៉ាងណាដើម្បីទទួលបានភាពជោគជ័យហើយការបរាជ័យដែលកើតមានសម្រាប់ប្រជាពលរដ្ឋដទៃទៀតដែលលោកមិនទាន់បានទទួលការបណ្ដុះបណ្ដាលទៅលើចំណុចអ្វីខ្លះបាទសូមអរគុណទូទេសចិញ្ចឹមរបស់ជាទីគោរពវិលមកជួបគ្នាជាបន្តជាមួយកម្មវិធីនីតិអប់រំរបស់ស្ថានីយ៍ទូទៅខ្មែរប៉ុស្តិ៍លេខ9 HD ដែលនៅក្នុងកម្មវិធីយើងខ្ញុំតែងតែជួបសម្ភាសជាមួយនឹងប្រជាពលរដ្ឋដែលជាសិក្ខាកាមដែលទទួលបាននៅការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមជាពិសេសក្នុងការអនុវត្តផ្ទាល់គឺទទួលបានភាពជោគជ័យនិងទាំងដែលកំពុងតែអនុវត្តទាំងការបរាជ័យក៏ដើរទន្ទឹមនឹងគ្នាផងដែរនោះហើយថ្ងៃនេះយើងមកផ្តិតនៅទស្សនវិជ្ជាខាងក្រៅបន្តទៀតជាមួយនឹងបាទសិក្ខាកាមដែលបានទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមផងដែរនោះឥឡូវនេះមកជួបជាមួយបងស្រីតែម្ដងថាតើបងស្រីបន្ទាប់ពីទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមហើយយកមកអនុវត្តទៅលើការចិញ្ចឹមឬមួយក៏ការដាំដំណាំកសិកម្មរួមផ្សំក៏សូមជម្រាបសួរតែម្ដងបាទជម្រាបសួរបាទបងស្រីមានឈ្មោះអ្វីដែរបាទខ្ញុំឈ្មោះអ៊ុនផាវីអ៊ុនផាវីនៅនេះរស់នៅក្នុងតំបន់ណាដែរបងស្រីបាទនៅនេះនៅក្នុងភូមិព្រៃស្ដាច់ស្រុកកងពិសីខេត្តកំពង់ស្ពឺបាទខេត្តកំពង់ស្ពឺជាការដែលបងទៅទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមមកបងយកមកអនុវត្តលើការចិញ្ចឹមមាន់បងណាបាទការចិញ្ចឹមមាន់នៅក្នុងនោះបងរៀនវគ្គចិញ្ចឹមមាន់ពិសេសឬក៏ចិញ្ចឹមទូទៅទេ
ចិញ្ចឹមសត្វទូទៅបាទទូទៅបាទចិញ្ចឹមសត្វទូទៅនៅក្នុងនោះហេតុអីបានបងគេហៅថាស្ម័គ្រចិត្តឬមួយក៏ចំណងចិត្តដោយផ្ទាល់របស់បងផ្ទាល់យ៉ាងណានោះដែលបងបានជ្រើសរើសទៅការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមឬការចំនួននេះបាទតាមពិតអានេះវាជាចំណូលចិត្តមួយដែរបានយើងមានចិត្តថាចង់ទៅរៀនខ្ញុំចូលចិត្តខាងការចិញ្ចឹមហ្នឹងដល់អញ្ចឹងខ្ញុំចង់ចិញ្ចឹមឲ្យវាជោគជ័យឲ្យមានបែបបទល្អអញ្ចឹងខ្ញុំក៏តម្រូវទៅរកសាលារៀនត្រឹមត្រូវដើម្បីយកមកចិញ្ចឹមហ្នឹងឲ្យវាបានជោគជ័យបាទជាការពិតបាទដោយដែលសិក្ខាកាមគ្រប់រូបនៅពេលដែលធ្វើបទសម្ភាសន៍គាត់តែងតែលើកឡើងដូចគ្នាជាមួយនឹងបងស្រីផងដែរមុននឹងការចូលបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមដោយសារជាចំណងចំណូលចិត្តរបស់បងស្រីពីមុនមកធ្លាប់បានធ្វើការចិញ្ចឹមអីជាលក្ខណៈគ្រួសារឬមួយក៏ការសាកល្បងក្នុងការចិញ្ចឹមអីផ្សេងទេបាទធ្លាប់ចិញ្ចឹមតិចតួចតែលក្ខណៈគ្រួសារយើងទៅតាមមិនមានជាធំដុំអីទេបាទអរគុណឥឡូវនេះបន្ទាប់ពីទទួលការបណ្ដុះបណ្ដាលនៅក្នុងវគ្គចិញ្ចឹមសត្វទូទៅពីសាលាកសិករក្តីសង្ឃឹមរួចមកបងយកមកអនុវត្តផ្ទាល់ហ្នឹងប្រហែលឆ្នាំមកហើយចូលប្រហែលជា7 ឆ្នាំហើយ7 ឆ្នាំហើយបងស្រីណាអញ្ចឹងទន្ទឹមនឹងការអនុវត្តផ្ទាល់ហើយបូកផ្សំជាមួយនឹងចំណេះដឹងនិងបទពិសោធន៍នេះភាពជោគជ័យរបស់បងបានកម្រិតណាដែរបាទនិយាយពីរឿងជោគជ័យយើងមិនទាន់ដល់កម្រិតកំពូលទេគ្រាន់ថាយើងមិនទាន់មានជួបជាឧបសគ្គអីធំដុំដែរទេចា៎អរគុណជាការពិតបាទសំខាន់គឺប្រជាពលរដ្ឋរបស់យើងដោយដែលសប្តាហ៍មុនខ្ញុំបានតែងតែជម្រាបជូនដល់ទូរទស្សនិកជនហើយថាអ្នកណាក៏ចេះចិញ្ចឹមមាន់ដែរបាទកូនក្មេងទូចមកក៏ចេះចិញ្ចឹមមាន់ដែរដាក់ចំណីឲ្យស៊ីទៅគឺថាមាន់នឹងអាចធំធាត់បានទេប៉ុន្តែទន្ទឹមនឹងអាចធំធាត់លក់ទៅកាន់ទីផ្សារឬមួយក៏ធ្វើជាម្ហូបអាហារក្នុងក្រុមគ្រួសារនីមួយៗក៏តែងរមែងគឺថាជួបជាឧបសគ្គអ្នកខ្លះចាំមាន់មួយក្បាលអាចរស់បានអ្នកខ្លះមាន់មួយសម្បុកអាចរស់បានហើយអ្នកខ្លះទៀតមាន់មួយសម្បុកហ្នឹងក៏មិនដែលឃើញថានឹងមាន់នឹងមិនផងបាត់ទាំងមេបាត់ទាំងកូនក៏មានដែរជាលក្ខណៈគ្រួសារក៏ប៉ុន្តែយ៉ាងណាក៏ដោយប្រជាពលរដ្ឋភាគច្រើនដែលចិញ្ចឹមអ្នកខ្លះគឺជួបនៅភាពបរាជ័យគឺថាស្ទើរតែមិនអាចចិញ្ចឹមបានហើយអ្នកខ្លះទៀតក៏ជោគជ័យដែរប៉ុន្តែមានឧបសគ្គម្ដងម្កាលប៉ុន្តែឧបសគ្គទាំងនោះថាតើគួរតែដោះស្រាយយ៉ាងណាដើម្បីឲ្យទទួលបាននូវភាពការចិញ្ចឹមនេះទៅរលូននិងជោគជ័យកើតមានឡើងសម្រាប់ពួកគាត់អញ្ចឹងណាមិញសម្រាប់បងស្រីបន្ទាប់ពីទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមឃើញថាការអនុវត្តនេះគឺថាយើងបានជោគជ័យក៏ប៉ុន្តែភាពជោគជ័យដ៏មហោស្ចារ្យនោះគឺថាយើងមិនអាចទទួលយកបានទេយើងនៅតែមានកម្រិតនៅឡើយក៏ប៉ុន្តែយ៉ាងណាក៏ដោយភាពជោគជ័យនៅតែពុំតែដើរជាមួយគ្នាជាមួយនឹងការខិតខំប្រឹងប្រែងរបស់បងស្រីផងដែរបាទនៅក្នុងនោះនៅក្នុងបន្ទាប់ពីបងទទួលការបណ្ដុះបណ្ដាលមកពីសាលាកសិករក្តីសង្ឃឹមលើការចិញ្ចឹមបាទជាពិសេសគឺវគ្គចិញ្ចឹមសត្វទូទៅយើងមានចេះចិញ្ចឹមមាន់ចិញ្ចឹមត្រីបាទចិញ្ចឹមទាគោក្របីច្រើនណាស់ជោគអីក៏ចេះដែរបាទទាំងពីសំទោសគឺឲ្យតែចិញ្ចឹមបាទទាំងក្នុងទឹកនិងលើគោអាចចិញ្ចឹមបានសម្រាប់បងស្រីដែលក្នុងការអនុវត្ត2ឆ្នាំមកនេះបងគិតថាការចិញ្ចឹមមាន់មានភាពលំបាកឬមួយក៏ងាយស្រួលដែរចំពោះបងស្រីតាមបទពិសោធន៍ខ្ញុំរយៈពេលប្រហែល7 ឆ្នាំនេះខ្ញុំឃើញថាដូចជាមិនជាស្រួលប្រហែលទេហ្មងខ្ញុំដើម្បីចង់ឲ្យបានជោគជ័យឲ្យបានលទ្ធផលល្អមិនស្រួលហ្មងទេអាហ្នឹងយើងត្រូវការទៅសិក្សាអំពីរបៀបរបបនៃការចិញ្ចឹមរបៀបរបបនៃការឲ្យចំណីរបៀបរបបនៃការពិនិត្យមើលសុខភាពមាន់ធ្វើម៉េចដើម្បីឲ្យមាន់យើងមានសុខភាពល្អយើងត្រូវធ្វើម៉េចអីអញ្ចឹងណាវាខ្ញុំគិតថាมันជាស្រួលហ្មងដែររៀននៅសាលាឲ្យបានច្បាស់លាស់ណាមិនអាចចេះតែស្ដាប់តាមនិយាយតគ្នាបានទេបាទជាការពិតសប្តាហ៍ថ្ងៃនេះដូចដែលបងស្រីបានធ្វើការជម្រាបជូនឲ្យកម្មវិធីក៏ដូចជាលោកគ្រូសាលាកសិករក្តីសង្ឃឹមក៏តែងតែបញ្យល់ណែនាំតាមរយៈកម្មវិធីនីតិអប់រំក៏ដូចជាណែនាំដោយផ្ទាល់នៅពេលដែលសិក្ខាកាមទៅទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមយ៉ាងដូចនោះដែរជាប្រវត្តិរបស់យើងពេលខ្លះគាត់យកការមើលឃើញយកទៅអនុវត្តខ្លួនឯងបាទគាត់តែគេនិយាយថាធ្វើត្រង់ចេះហើយចាំឲ្យចំណៃចេះទៅគាត់យកទៅអនុវត្តឃើញថាបរាជ័យមិនមានទេគាត់តែងតែជួបនៅការបរាជ័យភាពជោគជ័យនោះគឺគ្មានឡើយបាទទាំងនេះហើយដែលធ្វើឲ្យប្រជាជនមួយចំនួនលោកបាក់ស្បាតមិនហ៊ាននៅក្នុងការ
ទៅរកសេវាដើម្បីបណ្ដុំបណ្ដាលទេគាត់ថាមិនបាច់ទៅហៅទេគាត់មើលអញ្ចឹងក៏ចេះដែរប៉ុន្តែថាតើចេះនឹងចេះយ៉ាងម៉េចបាទចេះយ៉ាងម៉េចចេះតែដាក់គេហៅថាធ្វើទ្រង់ដាក់ចំណីឬមួយក៏យកមេបាឈ្មោះហ្នឹងមកកាត់ពូជគ្នាបាទចំណុចទាំងនេះគឺជាបញ្ហាដែលជាទុកកង្វល់បច្ចុប្បន្នសម្រាប់ប្រជាពលរដ្ឋរបស់យើងហើយដើម្បីបាទជំនះបាននៅរាល់ឧបសគ្គនៃការចិញ្ចឹមបាទទាំងប្រជាពលរដ្ឋនៅទីជិតឆ្ងាយឬមួយក៏តាមបណ្ដាខេត្តផ្សេងៗគួរតែទី1ទាមទារនៅចំណេះដឹងបាទចំណេះដឹងគឺជាប្រការដ៏សំខាន់បំផុតបូកផ្សំជាមួយនឹងបទពិសោធន៍បាទនោះយើងអាចនឹងទទួលភាពជោគជ័យបរាជ័យក៏មានដែរក៏ប៉ុន្តែយើងត្រូវដកបទពិសោធន៍ទៅទឹមនឹងយើងជួបនៅការបរាជ័យនេះបាទជាការពិតណាស់សម្រាប់បងស្រីហើយបន្ទាប់ពីទទួលការបណ្ដុំបណ្ដាលមកនេះបងថាចិញ្ចឹមនឹងមិនមែនងាយស្រួលទេគឺថាតតែលំបាកហើយទើបយើងស្រួលតាមក្រោយមកវិញនៅពេលដែលយើងឆ្លងកាត់នៅភាពលំបាកទាំងនោះជាឧបសគ្គដែលកើតមានក្នុងកលៈទេសៈនៃការដាក់កូនមន់ឬមួយក៏ការចិញ្ចឹមបបងរយៈពេល2ឆ្នាំមកនេះអ្វីដែលជាឧបសគ្គសំខាន់ឬមួយជាឧបសគ្គដែលចំពោះមុខដែលកើតមានចំពោះការចិញ្ចឹមបបងភាគច្រើនបងគិតថាទៅលើចំណុចអីខ្លះដែរបាទខ្ញុំគិតថាការលំបាកចំពោះខ្ញុំសម្រាប់តែខ្ញុំផ្ទាល់ហ្នឹងបាទខ្ញុំគិតទៅលើតាំងពីយើងថែរក្សាពងការយកពងយកមកដាក់ភ្ញាស់យកមកដាក់អីជួនកាលការយើងដាក់ពងភ្ញាស់ថែរក្សាអត់ត្រឹមត្រូវពេលដែលយើងយកទៅដាក់ភ្ញាស់វាលទ្ធផលដែលបានមកវិញវាអត់សូវបានល្អច្រើនទេកូនជួនកាលពងខូចច្រើនអីច្រើនអញ្ចឹងហ្នឹងសម្រាប់ខ្ញុំគឺពិបាកទៅលើអាពេលដែលចាប់យកពងយកមកដាក់ភ្ញាស់បាទចាបាទជាការពិតហើយបន្ទាប់ពីពងញាស់បានជាកូនហើយការថែទាំដើម្បីបញ្ជិះនៅឧបសគ្គតើបងមានគេហៅថាបទពិសោធន៍ចំណុចណាខ្លះដែរដែលអាចយើងបញ្ជិះនៅបរាជ័យមានបានទៅលើកូនមន់ចិញ្ចឹមរបស់យើងបាទសម្រាប់ខ្ញុំកូនមន់ដែលញាស់ចេញមកបានហើយគឺខ្ញុំត្រូវមានកន្លែងសម្រាប់កម្ដៅកូនមន់ដែលទៅតែញាស់ហ្នឹងគឺខ្ញុំមានកន្លែងសម្រាប់ថែរក្សាវាការពីរយៈពេលដែលពីញាស់រហូតមកដល់មួយអាទិត្យហ្នឹងខ្ញុំត្រូវថែរក្សាពិសេសនៅក្នុងកន្លែងមួយដែលក្តៅកន្លែងមួយដែលបិទបាំងដើម្បីកុំឲ្យវាមានមុខវាមានសត្វអីចូលអញ្ចឹងបាទចាជាការពិតណាស់បាទជាបទពិសោធន៍ទាំងសិក្ខាកាមផ្សេងក៏ដូចជាប្រជាពលរដ្ឋដែលមិនបានទទួលការបណ្ដុះបណ្ដាលក៏ដោយក៏ប៉ុន្តែដែលគាត់មានបទពិសោធន៍ដោយការចិញ្ចឹមការថែទាំសត្វចិញ្ចឹមមិនខុសអ្វីពីកូនតូចដែលទើបបង្កើតទេបាទដូចគ្នាបាទទូទៅជនបើសិនបើយើងដឹងអំពីការរស់នៅរបស់សត្វយើងយល់អំពីគេហៅថាការរស់នៅចិត្តដិតទៅនឹងសត្វចិញ្ចឹមរបស់យើងទើបយើងអាចថែរក្សាសត្វចិញ្ចឹមនោះឲ្យបានគង់វង្សនិងគេហៅថាផ្ដល់នៅអ្វីដែលជាតម្រូវការរបស់យើងមកវិញបើសិនបើយើងអត់ស្គាល់ពីជីវិតរស់នៅពីស្ថានភាពការរស់នៅបែបម៉េចរបស់សត្វយើងក៏ពិបាកនឹងបានទទួលផលមកវិញពីការចិញ្ចឹមរបស់យើងដែរបាទអរគុណពាក់ព័ន្ធទៅនឹងបទពិសោធន៍នេះនៅដែលបងកំពុងតែអនុវត្តបច្ចុប្បន្នបន្ទាប់ពីបងបានទទួលការបណ្ដុះបណ្ដាលហើយការចិញ្ចឹមមាន់ដែលទៅលក់ទៅកាន់ទីផ្សារបានទូរទស្សនិកជនក៏ដូចជាពលរដ្ឋគ្រប់រូបបាទគួរតែធ្វើយ៉ាងណាដើម្បីឲ្យគេហៅការផ្ដល់ទិន្នផលវិញរយៈពេលខ្លីហើយយើងបានគេហៅថាទិន្នផលល្អទៀតនោះបាទសម្រាប់ខ្ញុំបើតាមគិតបាត់ពិសោធន៍ទៅទី1ដើម្បីយើងចង់បានលទ្ធផលល្អមកវិញយើងតតែត្រូវដូចថាធ្វើការថែទាំមាន់ហ្នឹងជាពិសេសដែរដើម្បីកុំឲ្យវាខូចមាន់ហ្នឹងក៏ងាប់ច្រើនហើយនៅពេលដែលរស់ហើយយើងត្រូវបំពន់ផ្នែកចំណីទៅលើកូនមាន់ហ្នឹងហើយធ្វើម៉េចដើម្បីកុំឲ្យមាន់ហ្នឹងឈឺច្រើនវាខូចវាស្លាប់អញ្ចឹងយើងពាក់ព័ន្ធនឹងការយើងទៅលើចំណីផងទៅលើការថែទាំជុំវិញសម្អាតទ្រុងហ្នឹងអនាម័យហ្នឹងផងចាហើយនឹងការបំពន់ចំណីសពគ្រប់មានចំណីមានបន្លែមានអីជួយដើម្បីឲ្យមាន់យើងហ្នឹងឆាប់ធំធាត់ហើយសុខភាពល្អអាហ្នឹងទីផ្សារអត់ខ្វះទេបាទជាសបោបាទជាការពិតដោយបងស្រីនិងទូរទស្សនិកជនដែលកំពុងតាមទស្សនាជាមួយនឹងកម្មវិធីពីបទសម្ភាសន៍ខ្ញុំបានជាមួយបងស្រីគឺថាបុគ្គលគ្រប់រូបដែលយើងដាក់ចិត្តថាយើងចិញ្ចឹមមាន់ឬមួយក៏ដាំដំណាំកសិកម្មរួមផ្សំយើងត្រូវដាក់ចិត្តដាក់កាយទៅនឹងការចិញ្ចឹមដូចជាការដាំដែរទើបយើងអាចទទួលផលមកវិញហើយបូកផ្សំជាមួយបទពិសោធន៍និងចំណេះដឹងថែមទៀតទើបការអនុវត្តនោះទទួលបានជោគជ័យបាទមិនថាការចិញ្ចឹមទេទោះបីយើងធ្វើការងារអ្វីក៏ដោយប្រសិនបើយើងមិនដាក់ចិត្តដាក់កាយទៅថាធ្វើអ្វីមួយ
បាទដោយផ្ដល់នៅគេហៅថាគំនិតស្លុងទៅលើអ្វីដែលយើងចង់ធ្វើនោះគឺថាយើងអាចបានជោគជ័យបាទអញ្ចឹងដើម្បីភាពជោគជ័យនេះគឺថាត្រូវតែព្យាយាមបាទប្រជាពលរដ្ឋរបស់យើងត្រូវតែព្យាយាមដូចបងស្រីបានធ្វើការជម្រាបជូនថាចិញ្ចឹមមាន់អត់មានការងាយស្រួលទេក៏ប៉ុន្តែងាយស្រួលដែរគឺសម្រាប់អ្នកដែលមានចំណេះដឹងនិងបទពិសោធន៍បាទហើយអ្នកដែលគ្មានចំណេះដឹងមិនបទពិសោធន៍នោះគឺឧបសគ្គច្រើនណាស់នៅមុខដូចស្អីស្កះតែម្ដងមិនដឹងថាចិញ្ចឹមយ៉ាងម៉េចអីម៉េចឲ្យល្អថែទាំមាន់យ៉ាងម៉េចទេអញ្ចឹងផ្ទុយមកវិញបាទថ្ងៃនេះយើងចង់ជួបជាមួយនឹងទូរទស្សនិកជនក៏ដូចជាបងស្រីដែលជួយការបង្ហាញជូនថាចិញ្ចឹមមាន់មិនមែនជាការងាយស្រួលទេនៅពេលដែលយើងគ្មានចំណេះនិងបទពិសោធន៍តែបើយើងមានចំណេះនិងបទពិសោធន៍វាអាចដែរវាអាចជាឧបសគ្គដែរក៏ប៉ុន្តែយើងអាចដោះស្រាយបានគឺมันមានអ្វីដែលជាឧបសគ្គដែលយើងមិនអាចដោះស្រាយបានទេលើកលែងតែប្រជាពលរដ្ឋរបស់យើងអត់ចង់ដឹងអំពីឧបសគ្គទាំងនោះគឺថាបោះបង់ចោលលើការព្យាយាមរបស់ខ្លួនអញ្ចឹងមិនបានទទួលភាពជោគជ័យឡើយអរគុណណាស់បងស្រីដែលបានផ្ដល់បទសម្ភាសន៍នៅក្នុងថ្ងៃនេះជាចុងក្រោយបងមានអ្វីផ្សាយដល់ទូរទស្សនិកជនដែរបាទជាចុងក្រោយនឹងខ្ញុំសូមដាំផ្ញើទៅបងប្អូនដែលជាប្រជាកសិករទាំងអស់ដែលគាត់ចង់បង្កើតមានអាជីពមួយបន្ថែមដូចជាការចិញ្ចឹមមាន់នេះខ្ញុំសំណូមពរឲ្យថាបើសិនជាយើងចង់ធ្វើអ្វីមួយឲ្យជោគជ័យយើងត្រូវតស៊ូហើយយើងត្រូវរកចំណុចរកកន្លែងណាដូចថាជាកន្លែងដែលអាចផ្ដល់ចំណេះឲ្យយើងច្បាស់លាស់ចេះឲ្យមានគ្រូឲ្យមានសាលាច្បាស់លាស់នេះខ្ញុំជឿថាអ្វីដែលយើងធ្វើច្បាស់ជាជោគជ័យនៅថ្ងៃក្រោយចា៎បាទអរគុណចំពោះបងស្រីដែលបានផ្ដល់បទសម្ភាសន៍នៅក្នុងថ្ងៃនេះពាក់ព័ន្ធទៅនឹងការចិញ្ចឹមមាន់ដែរហើយការចិញ្ចឹមមាន់នេះកម្មវិធីតែងតែចោះដោយផ្តិតរូបភាពនិងដកស្រង់នៅបទពិសោធន៍ពីសិក្ខាកាមគ្រប់រូបដែលបានទទួលការបណ្ដុំដាលហើយយកទៅអនុវត្តទាំងបរាជ័យនិងភាពជោគជ័យរបស់ពួកគាត់ផងដែរហើយថ្ងៃនេះក៏សូមអរគុណចំពោះបងស្រីហើយបន្តិចទៀតយើងបានជួបជាមួយលោកគ្រូសាលាកសិករក្តីសង្ឃឹមទៅមើលថាតើភាពជោគជ័យភាពបរាជ័យការចិញ្ចឹមលក់ទៅកាន់ទីផ្សារបានដោយមិនមានការភ័យព្រួយនៃការចិញ្ចឹមនេះមានកត្តារួមផ្សំអ្វីខ្លះដើម្បីទទួលបាននូវភាពជោគជ័យNext level. Next level.បាទទូរទស្សនិកជនជាទីមេត្រីបន្ទាប់ពីបានតាមដានទស្សនាពីបទសម្ភាសន៍ខ្ញុំបាទជាមួយនឹងបងស្រីរួចមកតែនេះមកជួបជាមួយនឹងលោកគ្រូសាលាកសិករក្តីសង្ឃឹមពីបទពិសោធន៍និងការចិញ្ចឹមទាំងចិញ្ចឹមសត្វក្នុងទឹកនិងលើគោកបាទជាទូទៅគឺសាលាកសិករក្តីសង្ឃឹមដែលមានលោកគ្រូសេចបណ្ឌិតជាគ្រូបង្គោលតែងតែផ្ដល់នូវការបណ្ដុះបណ្ដាលនិងបើករយៈខ្លីៗជាបន្តដើម្បីតម្រូវទៅតាមក្តីត្រូវការនៅក្នុងការមកសិក្សារៀនសូត្ររបស់សិក្ខាកាមគ្រប់រូបហើយយើងមានច្រើនបាទទាំងចិញ្ចឹមត្រីចិញ្ចឹមមាន់បាទរួមជាមួយនឹងការដាំដំណាំកសិកម្មរួមផ្សំផងដែរនោះឥឡូវនេះយើងមកជួបជាមួយលោកគ្រូផ្ទាល់តែម្ដងពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមមាន់បាទជាទូទៅចិញ្ចឹមសត្វតែម្ដងតើភាពជោគជ័យភាពបរាជ័យជាពិសេសគឺកលឹះសំខាន់រួមជាមួយនឹងកត្តាឧបសគ្គផ្សេងៗដែលកើតមានឡើងនៅក្នុងគេហៅវគ្គនៃការចិញ្ចឹមមាន់នីមួយៗតើប្រជាពលរដ្ឋរបស់យើងគួរតែត្រូវយល់ដឹងនៅចំណេះដឹងអ្វីខ្លះបន្ថែមទៀតដើម្បីអាចចិញ្ចឹមទៅទទួលបាននូវភាពជោគជ័យបាទជម្រាបសួរលោកគ្រូបាទ
បាទសុខសប្បាយជាទីបាទលោកគ្រូ បាទសុខទុក្ខធម្មតាសម្រាប់សប្តាហ៍នេះ អរគុណថ្ងៃនេះបាទលោកគ្រូបានមកជួបជាមួយនឹងកម្មវិធីបន្តទៀតផ្ដល់វត្តមាននៅក្នុងការជម្រាបជូនបន្ថែមនៅអ្វីដែលជាបទពិសោធន៍របស់សាលាកសិករក្តីសង្ឃឹមដល់សិក្ខាកាមគ្រប់រូបជាពិសេសគឺមកជួបដោយផ្ទាល់ជាមួយនឹងសិក្ខាកាមនៅគេហដ្ឋានរួមជាមួយនឹងកន្លែងកសិដ្ឋានផ្ទាល់ដែលលោកបានយកមកអនុវត្តបន្ទាប់ពីទទួលបាននៃការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមផងដែរនោះអញ្ចឹងលោកគ្រូមានអ្វីធ្វើការជម្រាបជូនដល់ទូរទស្សនិកជនបន្ទាប់ពីយើងមកជួបជាមួយនឹងសិក្ខាកាមដែលទទួលការបណ្ដុះបណ្ដាលហើយយកមកអនុវត្តហើយភាពជោគជ័យក៏មានជាបន្តបន្ទាប់ពីការបណ្ដុះបណ្ដាលរបស់សាលាកសិករក្តីសង្ឃឹមទៅលើទស្សនៈផ្ទាល់របស់លោកគ្រូផងនេះបាទអរគុណលោកក៏ដោយសារយើងបានលើកឡើងជាច្រើននេះហើយគឺលើបញ្ហាការចិញ្ចឹមសត្វសូមប្រាប់ផ្ញើដល់កសិករទាំងអស់គ្នាក្នុងការចិញ្ចឹមសត្វពីព្រោះកសិករយើងពីមុនមកគឺគាត់មានគេថាទម្លាប់មើលតគ្នាតាមរយៈប្រព័ន្ធ Facebook ឬក៏តាមរយៈនៃកសិដ្ឋានរូបភាពវីដេអូផ្សេងៗនៅពេលដែលគាត់ឃើញគាត់តែងតែនាំគ្នារៀបចំទីតាំងបើសត្វបាក់សីវិញគាត់រៀបចំទ្រុងបើនិយាយពីពួកមច្ឆាគាត់រៀបចំស្រះតែការរៀបចំរបស់គាត់នេះគាត់អត់បានស្វែងយល់ទៅលើចំណេះដឹងដែលគេហៅតម្រូវការរបស់សត្វនិងចរិតរស់នៅរបស់សត្វទេគាត់នាំគ្នារៀបចំអញ្ចឹងកត្តាទាំងអស់នេះហើយដែលយើងធ្វើឲ្យមានបញ្ហាកើតឡើងដែលភាសាខ្មែរថាហានិភ័យនៃការបាត់បង់បន្ទាប់ពីយើងបានរៀបចំគម្រោងដោយគ្មានចំណេះដឹងដូច្នេះជាការប្រាំផ្ញើសូមឲ្យកសិករទាំងអស់នេះវិលរកចំណេះដឹងជាមូលដ្ឋានដើម្បីចូលរួមទាំងអស់គ្នាធ្វើយ៉ាងណាឲ្យវិស័យចិញ្ចឹមសត្វនៅក្នុងស្រុករបស់យើងមានភាពរីកចម្រើននិងភាពអភិវឌ្ឍនៅក្នុងសង្គមខ្មែរយើងណាអញ្ចឹងការដែលយើងជាទម្លាប់មើលតគ្នាគួរក៏បីជំរុះចោលតែអ្វីដែលជាសកម្មភាពបង្កើតការងារយើងគួរបន្តណាបន្តដើម្បីយើងភ្ជាប់នៅចំណេះដឹងធ្វើយ៉ាងណាកុំឲ្យយើងទម្លាក់ទុនចូលហើយនឹងមានបញ្ហាកើតឡើងពីព្រោះការដែលយើងទម្លាក់ទុនទោះបីតិចក្តីច្រើនក្តីនេះគឺជាយុទ្ធឈាមរបស់យើងដែលខំសន្សំតាំងពីតូចក្រូចឆ្មាតាំងពីគ្មានរហូតដល់យើងមានអញ្ចឹងអ្វីដែលមានសូមកុំឲ្យបាត់បង់ទៅតាមទង្វើអសកម្មភាពរបស់យើងដែលទង្វើអចំណេះដឹងបើអសមត្ថភាពក្នុងការដឹកនាំមុខរបរដូច្នេះទេយើងនាំគ្នាងាកអញ្ចឹងមានអ្វីទេការផ្ដាំផ្ញើរបស់ខ្ញុំគឺសូមឲ្យកសិករចូលរួមក្នុងគ្នាដើម្បីបង្កើតនៅចំណេះដឹងពង្រឹងសមត្ថភាពក្នុងការបង្កើតនៅប្រាក់ចំណូលដើម្បីបញ្ជៀសឲ្យផុតនៅការបរាជ័យឬការចិញ្ចឹមក៏ដូចជាការដាំដំណាំផ្សេងៗបាទជាការពិតហើយក៏សូមអរគុណផងដែរចំពោះលោកគ្រូដែលបានផ្ដល់វត្តមាននៅក្នុងថ្ងៃនេះបន្តទៀតរួមជាមួយនឹងបទពិសោធន៍នៃការចិញ្ចឹមបាត់ចិញ្ចឹមទូទៅគឺថាជាពិសេសគឺពីបញ្ហាការចិញ្ចឹមមាន់នេះទៀតសោតនោះលោកគ្រូក៏តែងតែធ្វើការជម្រាបជូនជារឿយមកហើយដែរអំពីបទពិសោធន៍ឧបសគ្គឬមួយក៏ការផ្ដល់នៅគេហៅថាគេហៅថាផ្ដល់នៅបទពិសោធន៍ផ្សេងបាទជូនដល់សិក្ខាកាមគ្រប់រូបជាពិសេសគឺតាមរយៈកញ្ចក់ទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ 9 HD បាទជាពិសេសបំផុតនោះគឺអំពីបទពិសោធន៍នៃការចិញ្ចឹមនៃការទទួលភាពជោគជ័យនឹងទន្ទឹមនឹងនោះគឺមានការបរាជ័យដែរសម្រាប់សិក្ខាកាមគ្រប់រូបដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងផងដែរនោះចង់ឲ្យលោកគ្រូធ្វើការជម្រាបជូនថាតើអ្វីដែលជាការជោគជ័យសម្រាប់បទពិសោធន៍លោកគ្រូមានរាប់ឆ្នាំមកនេះរួមជាមួយនឹងផ្ដល់ជូនដល់សិក្ខាកាមគ្រប់រូបនៅក្នុងគោលដៅក្នុងការអនុវត្តទៅលើការមកទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមនៃការចិញ្ចឹមតែគួរតែគេហៅថាយកនៅការអនុវត្តនេះទៅអនុវត្តខ្លួនឯងត្រង់ចំណុចណាខ្លះដែលធ្វើឲ្យសិក្ខាកាមគ្រប់រូបអាចទទួលបានភាពជោគជ័យលើអ្វីដែលសាលាផ្ដល់ជូនដល់សិក្ខាកាមផងបាទអរគុណលោកសុភ័ក្រដែលតែងតែលើកឡើងនៅសំណួរបរាជ័យនិងកត្តាជោគជ័យបាទដូចខ្ញុំបានលើកឡើងជារឿយៗហើយកត្តាបរាជ័យរបស់មនុស្សម្នាក់គឺកង្វះខាតនៅចំណេះដឹងហើយកត្តាបរាជ័យមួយទៀតក្រោយពីមានចំណេះដឹងហើយកង្វះខាតនៅបំណិនការងារដូច្នេះទេទាំងពីរនេះបើកសិករគាត់មានចំណេះដឹងហើយគាត់ខ្វះតែបំណិនការងារក៏គាត់ត្រូវតែបរាជ័យហើយកសិករតែគាត់មានបំណិនការងារហើយគាត់នៅខ្វះតែចំណេះដឹងក៏គាត់ត្រូវមានទទួលផលនៅបរាជ័យក៏ប៉ុន្តែអ្នកទាំងពីរនោះបើសិនជាអ្នកមានចំណេះដឹងគ្មានបំណិនការងារអាចបរាជ័យច្រើនជាងអ្នកដែលគ្មានចំណេះដឹងហើយមានបំណិនការងារអញ្ចឹងសរុបមកទាំងពីរដើម្បីជាកត្តាជោគជ័យកសិករត្រូវតែមានចំណេះដឹងហើយមានបំណិនការងារហើយយើងនាំគ្នាជៀសឲ្យផុតការដែលយើងនិយមក្នុងការយកសកម្មភាពដែលឃើញបុគ្គលមួយធ្វើបានយើងនាំគ្នាធ្វើតគ្នាដែលឃើញតាមរយៈរូបភាពផ្សេងបែរជាយើងនាំរៀបចំទីតាំងជាកត្តាទាំងអស់នេះហើយដែលជាកត្តាបរាជ័យរបស់កសិករខ្មែរយើងហើយកសិករខ្មែរយើងគឺជាជនជាតិមួយដែលឧស្សាហ៍ការងារយកចិត្តទុកដាក់ក៏ប៉ុន្តែគាត់ខ្វះតែមួយទេគឺចំណេះដឹង
ណាអញ្ចឹងអ្វីដែលជាកត្តាចំណេះដឹងនេះហើយដែលធ្វើឲ្យកសិករទាំងអស់បានរំដោះចេញនូវភាពក្រីក្ររំដោះចេញនូវភាពអវិជ្ជាបាទរំដោះចេញនូវអ្វីដែលជាភាពការខ្វះការងារធ្វើនិងរំដោះចេញនូវភាពដែលមិនមានប្រាក់ចំណូលអញ្ចឹងចំណេះដឹងគឺជាមូលដ្ឋានគ្រឹះនៃការបង្កើននូវប្រាក់ចំណូលកត្តារួមដើម្បីឲ្យកសិករក្រោយពីទទួលបានចំណេះដឹងហើយទទួលបានផលជោគជ័យវាមានចំនួន7កត្តាដែលធ្វើឲ្យកសិករយើងជោគជ័យនៅក្នុងឆាកជីវិតទី1គឺកត្តាចំណេះដឹងបាទទី2គឺជាកត្តារបបកត្តាពូជបាទទី3គឺជាកត្តារបបចំណីទឹកបាទទី5គឺជាកត្តាការពារនិងព្យាបាលទី6គឺជាកត្តាសម្ភារៈហើយទី7គឺជាកត្តាបំណិនការងារបាទអារបំណិនជីវិតអញ្ចឹងកសិករក្រោយពីសិក្សាហើយដែលគាត់ទទួលបានចំណេះដឹងហើយបើគាត់ខ្វះទាំង7ចំណុចណាមួយវានឹងអាចមានផលកាត់ឡើងទៅលើកត្តាបរាជ័យដូច្នេះកត្តាជោគជ័យរបស់យើងនិយាយឲ្យចំគឺទី1គឺមនុស្សដែលបំពាក់នៅចំណេះដឹងជាមូលដ្ឋានហើយយើងកុំយកសកម្មភាពដែលយើងឃើញថារូបភាពវីដេអូនេះឬក៏រូបភាពតាមរយៈខ្សែអាត់ផ្សេងឬក៏តាមទស្សនីយភាពនិងទេសនាបរិយផ្សេងដែលឃើញរូបភាពគេធ្វើត្រង់រៀបចំស្រះដោយយើងគ្មានចំណេះដឹងក្នុងការដឹកនាំសូមកសិករកុំនាំគ្នាប្រព្រឹត្តការណាប្រព្រឹត្តវាតែងតែផលលំបាកកើតឡើងគឺនៅពេលដែលបញ្ហាសត្វមានបញ្ហាសួរថាតើយើងមានចំណេះដឹងអីខ្លះដើម្បីជួយសង្គ្រោះសត្វនិងធ្វើឲ្យត្រូវតម្រូវការរបស់សត្វវិញចំណុចនេះហើយដែលយើងមិនអាចធ្វើទៅបានកាលណាដែលយើងធ្វើដោយគ្មានចំណេះដឹងវាអាចទទួលផលបរាជ័យអញ្ចឹងខ្ញុំសូមឲ្យប៉ុណ្ណឹងដែលជាកត្តាជោគជ័យរបស់កសិករគឺពាក់ព័ន្ធទៅលើចំណេះដឹងតែម្ដងហើយនឹងមាន7ចំណុចដែលខ្ញុំបានបង្ហាញនៅខាងលើបាទអរគុណលោកគ្រូហើយនៅក្នុងនោះគឺសប្តាហ៍ថ្ងៃនេះដោយតាមរយៈកម្មវិធីនីតិអប់រំរបស់ស្ថានីយទូរទស្សន៍ខ្មែរប៉ុនលេខ9 HD TV ឃើញថាកម្មវិធីនេះយើងបានចុះផ្ដាច់រូបភាពដោយផ្ទាល់រួមជាមួយនឹងការរួមផ្សំពីសាលាដើម្បីបង្ហាញពីបទពិសោធន៍នេះជូនដល់សិក្ខាកាមគ្រប់រូបឃើញថាការចិញ្ចឹមមាន់ហាក់បីដូចជាមានសភាពបាទសន្ទុះឈានឡើងដែលជាការចាប់អារម្មណ៍បាទពីទូរទស្សនិកជនតាមរយៈកម្មវិធីនីតិអប់រំនេះតតែម្ដងហើយនៅក្នុងនោះបាទលោកគ្រូតែងតែផ្ដល់ដំបូន្មានជារឿយតាមរយៈកញ្ចក់ទូរទស្សន៍ក្តីក៏ដូចជាសិក្ខាកាមមកដោយផ្ទាល់ជួបជាមួយនឹងលោកគ្រូនៅសាលាកសិករក្តីសង្ឃឹមទទួលយកនឹងការបណ្ដុះបណ្ដាលវគ្គខ្លីៗពីសាលាដើម្បីផ្ដល់ជូនដល់សិក្ខាកាមគ្រប់រូបបាទនៅក្នុងនោះផងដែរដូចដែលកម្មវិធីតែងតែលើកឡើងជាមួយនឹងលោកគ្រូពីសាលាកសិករក្តីសង្ឃឹមនៅក្នុងការចិញ្ចឹមមាន់ក៏ដូចជាការចិញ្ចឹមសត្វជាទូទៅបាទទាំងក្នុងទឹកនិងលើគោកផងដែរនោះគឺថាដល់សិក្ខាកាមឃើញថាវានឹងអាចបើសិនជាយើងតាមដានទស្សនាពីមួយសប្តាហ៍ទៅមួយសប្តាហ៍អាចនឹងគ្រប់គ្រាន់នៅក្នុងការទាញយកបទពិសោធន៍ក៏ប៉ុន្តែចំណេះដឹងតលតែយើងមកជួបសិក្សាផ្ទាល់មិនថាជាសាលាកសិករក្តីសង្ឃឹមទេបាទទុំទេសជនគឺថាទីណាក៏ដោយឲ្យតែយើងទុកចិត្តបាទថាសាលានោះរឿងអាចយើងផ្ដល់ចំណេះដឹងពិតប្រាកដដល់យើងគឺថាយើងអាចទៅទទួលការបណ្ដុះបណ្ដាលបានព្រោះថាសាលាមិនហាមគាត់ថាសិស្សតឡាមករៀនឬមួយក៏យ៉ាងម៉េចដែលនឹងផ្ដល់ចំណេះដឹងទាំងនេះជាការពិតបាទសាលានីមួយៗមិនអាចបរៀនតាមរយៈទូរទស្សន៍ដល់សិក្ខាកាមគ្រប់រូបឲ្យយកទៅអនុវត្តផ្ទាល់បានទេព្រោះថាយើងមានគន្លឹះសំខាន់ជាច្រើនដែលជាពិសេសគឺមានចំណុចអនុវត្តជាដើមឡាអញ្ចឹងបើសិនបើយើងគ្រាន់តែមើលតាមទូរទស្សន៍យកទៅអនុវត្តការបរាជ័យនឹងកើតមានហើយដូចអ្វីដែលកម្មវិធីតែងតែធ្វើការជម្រាបជូនដូចដែលលោកគ្រូនឹងជម្រាបជូនជារឿយៗផងដែរនោះនៅក្នុងនោះបាទលោកគ្រូសម្រាប់កត្តារួមផ្សំក្នុងការចិញ្ចឹមមាន់ឲ្យទទួលបានភាពជោគជ័យលើអ្វីដែលចំណេះបានមកទទួលពីសាលាយ៉ាងដូចនេះអញ្ចឹងដូចបងស្រីអញ្ចឹងគាត់មកទទួលការបណ្ដុះបណ្ដាលត្រឹមត្រូវពីសាលាកសិករក្តីសង្ឃឹមគប់ផ្សំទៅនឹងបទពិសោធន៍ធ្វើឲ្យការចិញ្ចឹមហ្នឹងគឺមានសន្ទុះទៅមុខគឺថាភាពជោគជ័យកើតមានឡើងចំពោះបងស្រីបណ្ដាពីមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងកត្តារួមផ្សំជាមួយនោះតើយើងគួរតែធ្វើយ៉ាងម៉េចទៀតសម្រាប់ប្រជាកសិករដែលជាសិក្ខាកាមក៏ដូចជាប្រជាពលរដ្ឋដែលមិនទាន់បានទទួលការបណ្ដុះបណ្ដាលនោះបាទអរគុណចំពោះការរួមផ្សំគឺកត្តាមួយដែលសំខាន់ចំពោះកសិករដែលគាត់បានលះបង់ពេលវេលាទៅយកចំណេះដឹងហើយគាត់បានចំណេះដឹងអញ្ចឹងកត្តារួមផ្សំដែលធ្វើឲ្យកត្តាជោគជ័យរបស់កសិករគឺខ្លួនឯងផ្ទាល់ក្រោយពីបានសិក្សាហើយគាត់ត្រូវរៀបចំកម្មវិធីតាមអ្វីដែលសាលាបានផ្ដល់ឲ្យហើយនឹងយកចិត្តទុកដាក់ការងារសូមឲ្យតម្លៃការងារដែលយើងដាក់ផែនការចុះទៅគឺជាតម្លៃសម្រាប់ឆាកជីវិតរបស់យើងដោយសារកសិករយើងមួយចំនួនបាទគាត់ពុំបានឲ្យតម្លៃពេលវេលាបាទគាត់បានឲ្យពេលវេលាសកម្មភាពការងារនៅពេលសិក្សាហើយកត្តាទាំងអស់នោះដែលគាត់ធ្វើឲ្យគាត់បរាជ័យដែរអញ្ចឹងកត្តាជោគជ័យនៃការរួមផ្សំក្រោយបានសិក្សាហើយលុះត្រាតែបុគ្គលខ្លួនឯងចេះដឹកនាំការងារហើយគ្រប់គ្រងលើគម្រោងដែលយើងបានដាក់និងប្រតិបត្តិការលើចំណេះដឹងបាទអញ្ចឹងកាលណាយើងគប់ផ្សំជាមួយនឹងចំណេះដឹងយើងហើយយើងយកចិត្តទុកដាក់នឹងការងារប្រតិបត្តិការងារបានល្អបើនិយាយចំគេថាដាក់ផែនការត្រួតលើផែនការបង្កើតគម្រោងត្រូវពិនិត្យលើគម្រោងឲ្យបានល្អិតល្អន់
តាមរយៈចំណេះដឹងដែលយើងបានសិក្សាកត្តាទាំងអស់នោះហើយជាកត្តាជោគជ័យណាហើយកសិករយើងខ្ញុំសូមផ្ដាំឲ្យផ្ដាំទៀតសូមកុំធ្វើអ្វីមួយទម្លាក់ទុនហើយការបញ្ចេញសកម្មភាពដោយបថុយប្រឋានដោយការស្មានដោយឮគេថាឃើញគេធ្វើបាទស្ដាប់នេះស្ដាប់នោះហើយយកមកអនុវត្តកត្តានេះហើយដែលជាកត្តាមិនអាចទទួលបានជោគជ័យអញ្ចឹងអ្វីដែលសំខាន់គឺអ្នកត្រូវងាកដូចខាងវិធីក៏មកនិយាយមិញលើកឡើងមកអញ្ចឹងថាសាលាមិនមែនចាំតែសាលាកសិករក្តីសង្ឃឹមបានផ្ទេរចំណេះដឹងបានទេសាលាផ្សេងគឺអាចផ្ទេរបានទាំងអស់តែដល់ឡែកនោះគឺត្រូវមានអ្នកដឹកនាំសាលានោះឯងមានសមត្ថភាពគ្រប់គ្រាន់មានបទពិសោធន៍ពេញលេញក្នុងការបញ្ចេញនៅសមត្ថភាពខ្លួនឯងឲ្យកសិករទៅយកចំណេះដឹងមួយដែលពិតប្រាកដអញ្ចឹងដូចជាសាលាយើងហេតុអីបានយើងអាងថាកសិកររៀនឲ្យធ្វើបានដោយសារសាលាគឺមានសម្ភារៈដឹកនាំគ្រប់គ្រាន់និងពូជសត្វនិងកន្លែងចិញ្ចឹមសត្វដើម្បីអនុវត្តសកម្មភាពផ្ទាល់ឲ្យកសិករចម្លងដោយសារកសិករយើងខ្លះការរៀនដោយសកម្មភាពនៃអក្ខរាវិរុទ្ធនិងក្បួនខ្នាតក្នុងឯកសារគាត់អត់យល់អញ្ចឹងយើងត្រូវតែបញ្ចេញសកម្មភាពឲ្យគាត់ទើបគាត់ចម្លងទៅបានលឿនអញ្ចឹងចំណុចពិសេសរបស់សាលាយើងដែលគាត់ចេញទៅបានជោគជ័យគួបផ្សំនឹងការងាររបស់គាត់ដោយសារគាត់បានចម្លងសកម្មភាពដឹកនាំបាទគឺសាលាបានសកម្មភាពដឹកនាំគឺមានច្រើននៅក្នុងសាលារបស់យើងការសិក្សាទ្រឹស្ដីនិងបង្ហាញសកម្មភាពដឹកនាំគឺមានប្រហាក់ប្រហែលគ្នាអញ្ចឹងហើយដែលធ្វើឲ្យកសិករដែលបានទទួលបានពីចំណេះដឹងពីសាលាហើយគឺទទួលផលបានអញ្ចឹងសរុបរួមការជោគជ័យគឺគួបផ្សំរបស់ថ្នាក់ដឹកនាំនៃអ្នកដឹកនាំនៅក្នុងសាលាមួយហើយនឹងគួបផ្សំជាមួយនឹងសម័យខ្លួនផ្ទាល់ដែលបានអនុវត្តលើចំណេះដឹងហើយយកមកប្រព្រឹត្តនឹងគម្រោងរបស់ខ្លួនដោយយកចិត្តទុកដាក់កត្តាជោគជ័យវាត្រូវតែកើតមានឡើងចំពោះកសិករគ្រប់រូបបាទជាការពិតដូចអ្វីដែលលោកគ្រូបានធ្វើការជម្រាបជូនអញ្ចឹងជារឿយកម្មវិធីយើងខ្ញុំតែងតែបញ្ជ្រាបបាទតាមរយៈកម្មវិធីអប់រំនេះនៅចំណេះដឹងបាទពីសាលាកសិករក្តីសង្ឃឹមតាមរយៈកម្មវិធីនីតិអប់រំគឺថាដល់គ្រប់ស្រទាប់វណ្ណៈដែលនិយមតាមដានទស្សនាជាមួយនឹងកម្មវិធីហើយអ្នកដែលគេហៅថាបានឃើញតាមរយៈការជម្រាបជូនតាមកញ្ចក់ទូរទស្សន៍ក៏មានការមកចោះឈ្មោះសិក្សាបាទនៅក្នុងការទទួលយកចំណេះដឹងនេះជាបន្តបន្ទាប់ផងដែរជាពិសេសគឺទៅលើការចិញ្ចឹមមាន់នេះផ្ទាល់តែម្ដងដែលជាការចាប់អារម្មណ៍ខ្លាំងពីសំណាក់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលអ្នកណាក៏ចេះចិញ្ចឹមដែរប៉ុន្តែចិញ្ចឹមជោគជ័យតែធ្វើយ៉ាងម៉េចអញ្ចឹងមានតែសាលាកសិករក្តីសង្ឃឹមបាទលោកចាំជានិច្ចបាទដើម្បីស្វាគមន៍ដល់ប្រជាកសិករដែលមានចំណង់ចំណូលចិត្តពិតប្រាកដយើងនិយាយឲ្យសួរស្រាប់ទៅថាអ្នកចំណង់ចំណូលចិត្តពិតប្រាកដទើបគាត់មករៀនទៅគឺយកទៅអនុវត្តប្រសិនបើរៀនហើយទុកចោលដដែលនាំតែខាត់ពេលវេលាទេហើយរៀនហើយយើងមិនបានអនុវត្តឲ្យបានខ្ជាប់ខ្ជួនបាទខ្ជាប់ខ្ជួនទៅនឹងអ្វីដែលសាលាផ្ដល់ជូនក៏មិនបានទទួលជោគជ័យដែរនាំតែខាត់ពេលវេលានាំតែចំណាយថវិកាដោយឥតប្រយោជន៍តែប៉ុណ្ណោះបាទអរគុណណាស់លោកគ្រូថ្ងៃនេះបានផ្ដល់បទសម្ភាសន៍យើងដូចជាមិនថាមិនចាំបាច់នឹងធ្វើការលើកឡើងច្រើនអំពីការចិញ្ចឹមទេដោយសារការរៀបរាប់ហ្នឹងដូចជារឿយរួចមកហើយដែរអញ្ចឹងជាកត្តារួមផ្សំនៅពេលដែលសិក្ខាកាមដែលមកទទួលការបណ្ដុះបណ្ដាលទាំងជោគជ័យនិងមិនជោគជ័យហើយបានទទួលលទ្ធផលល្អឬមួយក៏អ្នកដែលមានឧបសគ្គផ្សេងៗនោះរួមផ្សំផងដែរតើសប្តាហ៍ថ្ងៃនេះសាលាកសិករក្តីសង្ឃឹមមានអ្វីដែលជាការជំរុញបន្ថែមនិងជាការរួមចំណែកដើម្បីកាត់បន្ថយនៅការចំណាយផ្សេងៗទៅដល់សិក្ខាកាមគ្រប់រូបដើម្បីការចិញ្ចឹមរបស់គាត់នឹងបានល្អប្រសើររួមជាមួយនឹងបានទិន្នផលខ្ពស់ក្នុងនោះបាទអរគុណបន្ទាប់ពីកសិករមកបានទទួលនៅចំណេះដឹងហើយគឺសាលាក៏នៅតែតាមដាននិងជួយជំរុញបន្ថែមដើម្បីជាការរុញច្រាននិងការទាញសកម្មភាពប្រជាពលរដ្ឋឲ្យឈានដល់ដំណាក់កាលដែលទទួលបានជោគជ័យអញ្ចឹងក្រៅពីចំណេះដឹងគឺកសិករត្រូវតែមានសម្ភារៈដឹកនាំហើយនិងសត្វពូជហើយជាពិសេសនោះគឺសាលាតែងតែយកចិត្តទុកដាក់និងសហការជាមួយកម្មវិធីទូទួលខ្មែរប៉ូលីស9ដើម្បីចុះទៅផ្ទាល់ដល់លំនៅឋានអញ្ចឹងវត្តមានរបស់សាលាចុះទៅគឺជាការកែតម្រង់និងជួយសម្របសម្រួលដល់ការងារដែលកសិករបានសិក្សាហើយនៅមានកង្វះខាតអញ្ចឹងហើយបានសាលាខិតខំព្យាយាមចំណាយពេលវេលាដើម្បីចុះដល់លំនៅឋានរបស់កសិករគ្រប់រូបទាំងអស់ឲ្យតែកសិករណាដែលគាត់ឆ្លងកាត់វគ្គសិក្សាជាមួយសាលាហើយសាលាតែងតែទៅផ្ដល់ឱវាទបន្ថែមនៅពេលដែលវត្តមានសាលាទៅដល់នៅជាមួយនឹងកម្មវិធីទូទួលខ្មែរលេខ9នេះបាទអញ្ចឹងដើម្បីរុញច្រានហើយនឹងការទប់ស្កាត់និងការកាត់បន្ថយការចំណាយក៏ដូចជាការទប់ស្កាត់និងលំហូរចូលសាច់ពីបរទេសពីព្រោះសាច់សប្តាហ៍កសិករមិនសប្បាយអស់ក្នុងការលក់មាន់ខ្មែរយើងថ្លៃទេយើងត្រូវធ្វើយ៉ាងណាឲ្យវាតម្លៃទាបចុះជាងមុនតែកសិករចំណេញច្រើននឹងត្រូវបានទទួលទានសាច់អញ្ចឹងហើយបានសាលារបស់យើងគឺមានធ្វើកម្មវិធីជាច្រើនក្រៅពីការបណ្ដុះបណ្ដាលក៏ដូចជាការតាមដាននិងជួយជំរុញបន្ថែមនោះគឺរាល់ការសិក្សាហើយគឺសាលាមានផ្គត់ផ្គង់ទៅលើសម្ភារៈក៏ដូចជាសត្វពូជអញ្ចឹងបើយើងនិយាយអំពីទៅលើសត្វពូជវិញបាទគឺសាលាមានផ្គត់ផ្គង់ទៅលើពូជសត្វដូចជាមានពូជត្រី
បាទត្រីដែងពូជកែបបាទពូជឃ្មុំបាទពូជមន់ខ្មែរបាទពូជមន់ខ្មែរយើងនេះគឺយើងមានទាំងពីកូនរហូតដល់មេបាពូជហើយនឹងពូជឃ្មុំបាទនឹងពូជទាយកពងផងបាទនេះគឺពាក់ព័ន្ធទៅលើសត្វពូជនិងសត្វផ្សេងៗទៀតដែលសាលារបស់យើងមានហើយពាក់ព័ន្ធទៅលើនឹងការប្រើប្រាស់ទៅលើសម្ភារៈសម្រាប់ការចិញ្ចឹមមាន់ក៏ទី1គឺសាលាមានគ្រប់គ្រងទៅលើទូភ្ញាស់ពងបាក់សីគ្រប់ប្រភេទហើយទូភ្ញាស់បែងចែកចេញជា2បាទគឺប្រព័ន្ធស្វ័យប្រវត្តិ 100% បានន័យថាទាំងបង្វិលពងទាំងសំណើមទាំងកម្ដៅទាំងឯងគឺស្វ័យប្រវត្តិហើយទី2ពាក់កណ្ដាលស្វ័យប្រវត្តិហើយទូពាក់កណ្ដាលស្វ័យប្រវត្តិគឺយើងមានគ្រប់ប្រភេទទាំងប្រភេទទូដែលប្រើដោយចរន្តអគ្គិសនីប្រើដោយចង្កៀងប្រេងកាតប្រើដោយពន្លឺព្រះអាទិត្យអញ្ចឹងគឺមានគ្រប់គ្រាន់និងគ្រប់ຂະຫນាតទំហំទាំងអស់សម្រាប់កសិករព្រមទាំងគ្រប់គ្រងនៅសម្ភារៈផលិតទូភ្ញាស់ពងបាក់សីគ្រប់ប្រភេទនិងមានគ្រប់គ្រងទៅលើសម្ភារៈផលិតសាប៊ូលាងចានបាទសាប៊ូគ្រប់ប្រភេទនិងសម្ភារៈដែលពាក់ព័ន្ធទៅលើការដាំដំណាំក៏យើងមានដែរគឺផ្ដោតទៅលើការថ្នាំហើយថ្នាំរបស់យើងគឺមានចំនួន3មុខដែលកសិករបានឃើញហើយជាថ្នាំដែលមានប្រសិទ្ធភាពហើយជាបែបធម្មជាតិបាទបែបធម្មជាតិហើយនឹងបូកបន្ថែមជាមួយនឹងវិទ្យាសាស្ត្រខ្លះដើម្បីធ្វើឲ្យការទប់ស្កាត់របស់យើងនេះមានប្រសិទ្ធភាពខ្ពស់ហើយថ្នាំនេះគឺមានប្រសិទ្ធភាពខ្ពស់លើការបណ្ដេញនិងការពារសត្វល្អិតនិងបំពន់ធ្វើឲ្យផ្លែកាន់បានល្អគឺមានថ្នាំ 20+1 18+1 ហើយនឹង BACL ដែលមានប្រសិទ្ធភាពខ្ពស់ទៅលើការដាំដំណាំហើយនៅក្នុងនោះទៀតសោតក្រៅពីសម្ភារៈទាំងអស់នោះក៏យើងមានសម្ភារៈសម្រាប់ផលិតចំណីបើនិយាយពីសម្ភារៈផលិតចំណីវិញគឺសាលាមានគ្រប់គ្រាន់ទាំងអស់ក្នុងការចិញ្ចឹមសត្វក៏ដូចជាការដាំដំណាំអញ្ចឹងយើងមានទាំងពីម៉ាស៊ីនវាយឆ្អឹងម៉ាស៊ីនហាន់បន្លែម៉ាស៊ីនខ្មុកដើមខ្មុកគ្រាប់ធញ្ញជាតិបាទនិងម៉ាស៊ីនហាន់ដើមពោតបាទហាន់មីបំបីសកៃដូងកិនឆ្អឹងម៉ាស៊ីនបោចមាន់ក៏ដូចជាសម្ភារៈផ្សេងៗទៀតដែលនៅក្នុងសាលារបស់យើងមានជាច្រើនដែលពាក់ព័ន្ធទៅលើការចិញ្ចឹមសត្វហើយដែលឡែកទៅលើការចិញ្ចឹមឃ្មុំក៏សាលាមានគ្រប់គ្រងទៅលើសម្ភារៈចិញ្ចឹមឃ្មុំដូចជាធុងរវៃយុទ្ធឃ្មុំឧបករណ៍បង្កើតស្ដាច់បាទគឺមានគ្រប់បែបយ៉ាងទាំងអស់ដើម្បីជួយសម្រួលការងារដល់កសិករនិយាយរួមឲ្យខ្លីគឺសាលារបស់យើងបណ្ដុះបណ្ដាលទៅលើជំនាញណាមួយគឺមានសម្ភារៈដែលពាក់ព័ន្ធលើជំនាញនោះគ្រប់បែបយ៉ាងទាំងអស់ធ្វើយ៉ាងណាដើម្បីជួយសម្រួលការងារដល់កសិករដោយឡែកនៅក្នុងពាក់ព័ន្ធទៅលើការចិញ្ចឹមសត្វវិញគឺយើងមានទាំងថ្នាំបែបធម្មជាតិទាំងថ្នាំបែបវិទ្យាសាស្ត្រអញ្ចឹងកាលណាយើងចិញ្ចឹមសត្វបើយើងអត់មានថ្នាំវិទ្យាសាស្ត្រដើម្បីការពារសត្វនៅពេលសត្វឈឺទេគឺយើងមិនអាចទប់ស្កាត់បានទេហើយនៅពេលណាដែលសត្វមិនមានជំងឺបានន័យថាបញ្ហាធម្មជាតិចង្រៃមិនមកបំផ្លាញយើងទេគឺយើងត្រូវប្រើអាហារបែបធម្មជាតិដើម្បីរណបតាមធម្មជាតិទាញប្រយោជន៍យកក្រុមគ្រួសាររបស់យើងវិញបាទអញ្ចឹងយុទ្ធសាស្ត្រទាំងពីរនេះគឺសាលាអនុវត្តតាម50/50ដើម្បីធ្វើឲ្យកសិករមានឱកាសទទួលជោគជ័យនិងធ្វើការទប់ស្កាត់នៃការនាំចូលពីសត្វពីបរទេសដោយសារអាហារបែបធម្មជាតិគឺសាលាដឹកនាំឲ្យចេះផលិតទាំង4មុខតែម្ដងក្នុងការគ្រប់គ្រងធ្វើយ៉ាងណាឲ្យវាមានកាត់បន្ថយនៅប្រាក់ចំណាយបាទហើយថ្នាំវិទ្យាសាស្ត្រគឺយើងអនុវត្តឲ្យកសិករចេះផ្សំថ្នាំដល់ខ្លួនឯងនិងមានគ្រប់គ្រងទៅលើថ្នាំព្យាបាលជំងឺគ្រប់ប្រភេទកសិករមានបញ្ហាទៅលើកង្វល់ទៅលើសត្វដែលកំពុងមានបញ្ហាជាពិសេសសត្វមាន់នៅពេលបច្ចុប្បន្ននេះកំពុងមានជំងឺអញ្ចឹងគាត់អាចមកពិគ្រោះនឹងជាថ្នាំពីសាលាទៅដើម្បីធ្វើការឲ្យបានរួចរាល់ណាជួយសង្គ្រោះដល់សត្វដោយឡែកនៅក្នុងនោះក៏មានអាហារបំពន់សម្រាប់សុខភាពមនុស្សយើងគ្រប់រូបដែរទាំងពីវ័យកុមារដល់វ័យជរានោះគឺពាក់ព័ន្ធទៅលើនេះគេហៅថាទឹកឃ្មុំបំពន់សុខភាពជាទឹកឃ្មុំសុទ្ធដែលផលិតនៅក្នុងស្រុកខ្មែររបស់យើងពុំមានលបាយជាតិអ្វីផ្សេងក្រៅពីទឹកដមផ្កាដែលឃ្មុំអ្នកប្រមូលនោះទេបាទហើយនឹងទី2គឺមានលំអងឃ្មុំបាទលំអងឃ្មុំនេះគឺការសម្រិតសម្រាំងពីសត្វឃ្មុំហើយយើងមាននីតិវិធីក្នុងការប្រមូលពីឃ្មុំមកវិញដោយយើងមិនមានលបាយសារធាតុគីមីអ្វីផ្សេងបាទឬក៏លបាយគីមីពុលអ្វីដែលយើងធ្វើបំលែងភ្នែកប្រជាពលរដ្ឋគឺអត់មានទេគឺចេញមកពីលំអងផ្កាដែលឃ្មុំមកប្រមូល 100% តែម្ដងដែលកសិករខ្លះគាត់អត់បានស្គាល់លំអងឃ្មុំបាទអញ្ចឹងហើយទាំងអស់នេះគឺសម្រាប់បំពន់សុខភាពប្រជាពលរដ្ឋយើងគ្រប់ស្រទាប់វណ្ណៈដើម្បីមានសុខភាពល្អជៀសវាងយើងមានជំងឺរោគគាផ្សេងទីច្រើនហើយនៅក្នុងនោះដែរក៏មានស្រាបំពន់ផ្នែកខាងសុខភាពដែរបាទស្រាទឹកឃ្មុំបាទអញ្ចឹងសរុបរួមគឺសាលាមានសម្ភារៈជាច្រើនដែលសម្រាប់ជួយសម្រួលដល់ការងាររបស់កសិករយើងដែលគាត់តែងតែកង្វល់ថានៅពេលដែលគាត់រៀននៅសាលាផ្សេងក្រោយបញ្ចប់ការសិក្សាគាត់មានថវិកាតែសាលាគ្មានសម្ភារៈដើម្បីគ្រប់គ្រងជូនគាត់តែដោយឡែកសាលាកសិករក្តីសង្ឃឹមយើងខ្ញុំគឺធានាថាការដែលរៀនលើជំនាញអ្វីមួយគឺសាលាមានគុតគង់ទាំងអស់មិនខ្វះចន្លោះនៅសម្ភារៈដែលពាក់ព័ន្ធទាំងការដាំដំណាំក៏ដូចជាការចិញ្ចឹមសត្វនិងការផលិតពូជសត្វគឺសាលាមានទាំងពូជសត្វមានទាំងសម្ភារៈប្រើប្រាស់សម្ភារៈកែច្នៃនិងដឹកនាំអនុវត្តផ្ទាល់នៅសាលាតែម្ដងទៀតនោះគឺជារឿងមួយដែលជួយដល់កសិករខ្មែរយើងបាទ
បាទអរគុណលោកគ្រូដែលបានធ្វើការជម្រាបជូនអំពីអ្វីដែលសាលាផ្ដល់ទៅវិញនៅពេលដែលសិក្ខាកាមចេញទៅអនុវត្តផ្ទាល់ហើយគឺថាមិនបោះបង់ចោលសិក្ខាកាមគ្រប់រូបដែលបានមកទទួលការបណ្ដុះបណ្ដាលត្រឹមត្រូវពីសាលាកសិករក្តីខំលើកលែងតែសិក្ខាកាមមិនយកទៅអនុវត្តហើយបោះបង់ចោលនៅអ្វីដែលខ្លួនបានមកខិតខំសិក្សារៀនសូត្របាទហើយសម្រាប់សាលាវិញតើមានវគ្គបណ្ដុះបណ្ដាលអ្វីបន្ថែមទៀតទេសម្រាប់វគ្គបន្តពីថ្ងៃផ្សាយនេះតទៅនេះបាទអរគុណលោកសុភ័ក្រតែងតែរំលឹកដាស់តឿនខ្ញុំជារឿយជារៀងរាល់ខែគឺកម្មវិធីសិក្សាគឺជាការរួមចំណែកមួយជាមួយរដ្ឋាភិបាលរបស់យើងពីព្រោះរដ្ឋាភិបាលយើងកំពុងតែរុញច្រានវិស័យកសិកម្មធ្វើយ៉ាងម៉េចឲ្យមានភាពអភិវឌ្ឍដោយឡែករូបខ្ញុំក៏ត្រូវតែអនុវត្តទៅតាមគោលការណ៍របស់រដ្ឋាភិបាលធ្វើយ៉ាងណាយើងសហការចែករំលែកនិងទេចំណេះដឹងរវាងការដោះដូរគ្នាបន្តិចបន្តួចធ្វើយ៉ាងណាឲ្យកសិកររបស់យើងមានចំណេះដឹងជាមូលដ្ឋានហើយធ្វើយ៉ាងណាកុំឲ្យការបញ្ចុះទុនដោយយើងបន្ថយបន្ថាននេះគឺជាមូលហេតុដែលធ្វើឲ្យកសិកររបស់យើងមិនកែប្រែជីវភាពរបស់ខ្លួនបានដោយសារគាត់ចូលចិត្តការងារប៉ុន្តែការងារដែលគាត់ធ្វើជាទង្វើអកតេជាទង្វើដែលគាត់បានបំពាក់នៅចំណេះដឹងធ្វើឲ្យគាត់មានផលលំបាកផ្នែកខាងជីវភាពបន្ទាប់ពីគាត់បញ្ចេញសកម្មភាពការងារហើយអញ្ចឹងដើម្បីសម្រួលការងារទាំងអស់នេះការបញ្ចេញសកម្មភាពទម្លាក់ទុនចុះបង្កើននៅប្រាក់ចំណូលនិងទាញចូលអ្វីដែលមានប្រាក់ចំណេញនោះកសិករត្រូវបំពាក់ចំណេះដឹងនៅជាមូលដ្ឋានអញ្ចឹងហើយបានសាលាខិតខំប្រឹងប្រែងបែងចែកកម្មវិធីតាមលំដាប់លំដោយនៃខែនីមួយៗអញ្ចឹងដូច្នេះទេកម្មវិធីសម្រាប់ខែ8យើងហ្នឹងបាទខែសីហាហ្នឹងគឺនៅយើងសល់តែ2កម្មវិធីទេគឺនៅចុងខែហ្នឹងគឺនៅថ្ងៃទី27 28និង29បាទគឺជាចំណេញចិញ្ចឹមសត្វទូទៅដោយបងស្រីដែលគាត់បានឆ្លងកាត់វគ្គសិក្សាហ្នឹងអញ្ចឹងពាក្យថាចំណេញចិញ្ចឹមសត្វទូទៅនេះគឺមានបាទដោយឡែកនៅថ្ងៃទី27 28និងទី29គឺជាជំនាញចិញ្ចឹមសត្វទូទៅបាទជំនាញដូចជាជំនាញដែលសកម្មភាពបងស្រីដែលគាត់ទៅឆ្លងកាត់វគ្គសិក្សាដែរគឺគាត់ជំនាញសត្វទូទៅអញ្ចឹងពាក្យថាសត្វទូទៅនោះគឺយើងមានបញ្ចេញជំនាញលើការចិញ្ចឹមមាន់ទាគ្រូចង្រិតបន្ទងកង្កែបបង្កងត្រីជ្រូកគោណានិងជំនាញក្រហមបាទគឺជំនាញចិញ្ចឹមសត្វទូទៅហើយជំនាញចិញ្ចឹមសត្វទូទៅនេះគឺយើងបានដឹកនាំអនុវត្តកសិករនៅកន្លែងចិញ្ចឹមសត្វផ្ទាល់តែម្ដងរបស់សាលានិងឲ្យកសិករយល់ពីរបៀបចាក់វ៉ាក់សាំងការពារមេរោគផលិតចំណីក៏ព្រមទាំងពីរបៀបនៃការព្យាបាលនិងមើលទីតាំងចិញ្ចឹមសត្វព្រមទាំងដឹកនាំអនុវត្តលើការផលិតចំណីផ្ទាល់តែម្ដងទាំងចំណីត្រីទាំងចំណីសត្វផ្សេងៗហើយនឹងឲ្យកសិករយល់ពីវត្ថុធាតុដើមដែលត្រូវយកមកប្រើប្រាស់ជាពិសេសគឺឲ្យកសិករយល់ពីប្រើសម្ភារៈផលិតចំណីនឹងតែម្ដងធ្វើយ៉ាងនេះដើម្បីជួយសម្រួលការងារដល់កសិករដើម្បីប្រកួតប្រជែងនៃការលំហូរសាច់ចូលពីបរទេសពីព្រោះកាលណាយើងមិនចេះកែច្នៃទេធ្វើឲ្យការចិញ្ចឹមរបស់យើងគឺមិនអាចទទួលផលបានល្អទេបើកាលណាយើងពឹងតែលើចំណីសម្រេចដោយសារមានការចំណាយប្រាក់ខ្ពស់អញ្ចឹងការសំចៃគឺយើងគ្មានដោយសារយើងមានចំណេះដឹងហើយយើងអាចសំចៃបានបាទអញ្ចឹងគឺវគ្គចិញ្ចឹមសត្វទូទៅគឺសាលាបានដឹកនាំអនុវត្តជាក់ស្ដែងនៅសាលាតែម្ដងដែលឡែកនៅថ្ងៃទី30និងទី31គឺជាជំនាញជំរឹងសមត្ថភាពកសិករបន្ថែមទៅលើការចិញ្ចឹមសត្វក៏ដូចជាការដាំដំណាំអញ្ចឹងជំនាញនេះគឺសាលាបានដឹកនាំអនុវត្តឲ្យកសិករចេះផ្សំថ្នាំវិជ្ជសាស្ត្របាននៅពពុះអង់ទីយ៉ូទិកដែលមកលក់លើទីផ្សារសម្រាប់ព្យាបាលជំងឺសត្វពីបំពង់កឡើងដល់ក្បាលពីបំពង់កទៅថ្នាក់វិនធំនិងពីថ្នាក់វិនធំដល់ក្លោអាក់តើវាបញ្ចេញសកម្មភាពនិងរោគសញ្ញាយ៉ាងណាទៅខាងក្រៅតើយើងប្រើថ្នាំនៅក្រុមណាអញ្ចឹងដូចជាថ្នាំវិជ្ជសាស្ត្រខាងមុខនេះគឺកសិករត្រូវចេះយល់ដឹងនៃការប្រើប្រាស់ក្នុងការព្យាបាលហើយនឹងទី2ទៀតគឺកសិករឲ្យចេះតម្រូវឲ្យកសិករចេះប្រើប្រាស់នៅគេហៅថាថ្នាំបែបធម្មជាតិដែលមានចំនួន4មុខគឺសាលាដឹកនាំចេះផលិតដោយខ្លួនឯងតែម្ដងដើម្បីជួយសម្របសម្រួលការងារចិញ្ចឹមអញ្ចឹងកាលណានៅពេលដែលសត្វអត់មានបញ្ហាអ្វីទេគឺយើងប្រើធម្មជាតិតែនៅពេលដែលសត្វមានបញ្ហានៅធម្មជាតិបំផ្លាញមកបំផ្លាញយើងត្រូវទប់ធម្មជាតិបំផ្លាញចេញដើម្បីឲ្យធម្មជាតិចង្រៃនោះចាក់ផុតពីក្នុងមុខរបររបស់យើងទើបយើងបន្តប្រើបែបធម្មជាតិវិញអញ្ចឹងវិធីសាស្ត្រក្នុងការព្យាបាលជំងឺសត្វនេះគឺជាវិធីមួយដែលល្អសម្រាប់សាលាដែលមានបទពិសោធន៍កន្លងមកនេះបាទនេះគឺថ្ងៃទី30និងទី31ដោយឡែកកម្មវិធីខែ8គឺយើងបានបញ្ចប់ដំណឹងក៏ឈានចូលដល់កម្មវិធីខែ9បាទខែថ្មីដែលកសិករយើងមានចំណាប់អារម្មណ៍ទៅលើការសិក្សានោះអញ្ចឹងសាលាក៏មានកម្មវិធីជាហោហែដែរគឺនៅថ្ងៃទី6ទី5ទី6ទី7ខែ9 2018នេះគឺយើងមានជំនាញបង្កើតជំនាញចិញ្ចឹមសត្វទាពិសេសបាទទាពិសេសហ្នឹងគឺយើងផ្ដោតទៅលើការចិញ្ចឹមទាកប៉ានិងទាយកពងហើយតម្រូវឲ្យកសិករចេះផ្សំថ្នាំព្យាបាលជំងឺនិងការពារជំងឺពេស្តនិងជំងឺអាសន្នរោគហើយនឹងវិធីសាស្ត្រក្នុងការផលិតមេជីមេចំណីមេថ្នាំបែបធម្មជាតិបាទផលិតទូភ្ញាស់ពងបាក់សីបាទហើយនឹងរបៀបនៃការលបាយដីជីផលិតអុកម៉ូនសម្រាប់ដាំដំណាំកាសបាទដោយឡែកនៅថ្ងៃទី10ជាជំនាញដំណាំ hydroponic
và đầm hai trâu này cứ chia đầm nắm đại dương đầm là không bông tất rồi còn được không bông bông được xây không làng sào đại dương pra đòi một quan cầm hạt là bài đầy là bài tất chi đầm lừa một quan tất chia xa thiết tất một rồi và chia đầm nắm bông bông được dùng đấy và đầu lái như thay thì đập mũi cứ chia chấm đi bằng cách bụi tray đại và bằng cách bụi tray đạiនេះគឺកសិករដោយសាលាបានបង្ហាញកសិករចេះយល់ពីលបាយអុកម៉ូនបាទដើម្បីយកទៅលាយជាមួយនឹងយក spam ទៅលាយជាមួយនឹងពងដើម្បីឲ្យពងនោះញាស់បានលឿនហើយអត្រាញាស់បានល្អនឹងការគ្រប់គ្រងពីកូនម្សៅរហូតដល់ទុកជាមេបានឹងរៀបចំទីតាំងហើយនឹងរីកពិសេសក្នុងការផលិតចំណីធ្វើយ៉ាងណាឲ្យយើងចំណាយតិចចំណេញច្រើនបាទដល់ឡែកនៅថ្ងៃទី12គឺជាជំនាញផលិតសាប៊ូលាងចានសាប៊ូបោកអាវបាទទឹកក្រអូបទឹកបាញ់កញ្ចក់បាទនៅទឹកលាងការ៉ូបាទនៅថ្ងៃទី12ដល់ឡែកថ្ងៃទី13សូមផ្ដល់ព័ត៌មានពិសេសមួយទៀតបាទដល់កសិករដែលមានចំណាប់អារម្មណ៍ទៅលើការចិញ្ចឹមកង្កែបដោយសារការចិញ្ចឹមកង្កែបវាទាមទារទៅលើការផលិតកូនកង្កែបដូច្នេះទេគឺសាលាបានបញ្ចូលលើកម្មវិធីបង្កាត់ពូជកែបជា3វិធីសាស្ត្រទី1បង្កាត់បែបធម្មជាតិទី2បង្កាត់បែបធម្មជាតិបង្កាត់បែបសិប្បនិម្មិតនិងបង្កាត់បែបវិទ្យាសាស្ត្រដោយប្រើប្រាស់អុកម៉ូនចាក់កំណត់ពេលវេលាឲ្យកង្កែបបញ្ចេញពងតាមតម្រូវការនិងអ្វីដែលសំខាន់មួយទៀតបង្រៀនកសិករឲ្យយល់ពីរបៀបតទឹកដោយស្វ័យប្រវត្តិដោយចាំបាច់ប្រើពេលវេលាក្នុងការផ្លាស់ប្ដូរទឹកដោយខ្លួនយើងឲ្យឧបករណ៍នោះគឺផ្លាស់ប្ដូរដោយស្វ័យប្រវត្តិតែម្ដងហើយពិសេសមួយទៀតហ្នឹងគឺដើម្បីជួយសម្រួលនិងជួយទុកលំបាករបស់ប្រជាពលរដ្ឋគឺសាលាបានបញ្ចុះតម្លៃពិសេស 50% សម្រាប់កសិករដែលមានចំណាប់អារម្មណ៍ទៅលើការចិញ្ចឹមកង្កែបក៏ដូចបង្កាត់ពូជកង្កែបនេះចាប់ពីថ្ងៃផ្សាយដំណឹងមុនដល់បើកវគ្គគឺសាលាបានបញ្ចុះតម្លៃ 50% អញ្ចឹងសូមជូនព័ត៌មានល្អនេះដល់កសិករដែលមានចំណាប់អារម្មណ៍លើការភ្ញាស់កង្កែបនេះដែលពីមុនថាពុំមានលទ្ធភាពរៀនអញ្ចឹងយើងអាចបញ្ចុះបាន 50% គឺកសិករអាចរៀនបានគ្រប់គ្នាណាអញ្ចឹងការប្រព្រឹត្តទៅនៅថ្ងៃទី13ដោយឡែកថ្ងៃទី14 15និងទី16គឺជាជំនាញចិញ្ចឹមសត្វទូទៅបាទមានមាន់ត្រីកង្កែបទង់ចង្រិតជ្រូកបង្កងគោទានិងចលៀនក្រហមបាទហើយវគ្គចិញ្ចឹមសត្វទូទៅនេះគឺសាលាមានចិញ្ចឹមសត្វក៏ដូចជាអនុវត្តជាក់ស្ដែងនៅកន្លែងសាលាដឹកនាំទៅលើការការពារនិងព្យាបាលជំងឺហើយនឹងអនុវត្តផ្ទាល់ទៅលើការប្រើប្រាស់នៃវត្ថុធាតុដើមក៏ដូចជាសម្ភារៈសម្រាប់ផលិតចំណីសត្វគ្រប់ប្រភេទបាទដល់ឡែកនៅថ្ងៃទី18និងទី19គឺជាចំណេញមួយដែលកសិករកំពុងតែមានចំណាប់អារម្មណ៍ខ្ពស់ទៅលើការចិញ្ចឹមនេះគឺសត្វមាន់អញ្ចឹងគឺសាលាមានបើកនៅរឿងជំនាញមាន់ពិសេសបាទពាក្យថាមាន់ពិសេសហ្នឹងគឺយើងផ្ដោតទៅលើការចិញ្ចឹមមាន់តែមួយមុខទេតែកសិករអាចបាន5ជំនាញធំទៅលើការចិញ្ចឹមមាន់អញ្ចឹងទី1ចិញ្ចឹមមាន់ទី2គឺជំនាញផ្សំថ្នាំវិទ្យាសាស្ត្រសម្រាប់ព្យាបាលជំងឺមាន់ទី3គឺចេះផលិតមេជីមេចំណីមេថ្នាំបែបធម្មជាតិចំនួន4មុខសម្រាប់ប្រព័ន្ធសុខភាពមាន់មិនឈឺពេលផ្លាស់ប្ដូរអាកាសធាតុរសជាតិសាច់ឆ្ងាញ់កន្លែងចិញ្ចឹមអត់ក្លិនស្អុយនិងទី4គឺកសិករមានចំណេះដឹងក្នុងការផលិតទូភ្ញាស់ពងបាក់សីដោយខ្លួនឯងនិងទី5ចេះល្បាយដីជីផលិតអុកម៉ូនផលិតថ្នាំរៃសិលអិតផលិតអាហារបំពន់បែបធម្មជាតិដើម្បីយកទៅដាំដំណាំអាកាសឲ្យដំណាំអាកាសផ្ដល់ផលជាប្រចាំយកទិន្នផលទៅផ្គត់ផ្គង់លើការចិញ្ចឹមមាន់អញ្ចឹងជំនាញមាន់ពិសេសនេះគឺល្អសម្រាប់កសិកររបស់យើងក្រោយពីបញ្ចប់ការសិក្សាត្រឡប់មករំលឹកឋានគឺបង្កើននូវប្រាក់ចំណូលបានច្រើនដោយសារកសិករចេះផលិតចេះផ្សំចេះបង្កើតដោយខ្លួនឯងនេះហើយជាកត្តាដែលធ្វើឲ្យកសិកររបស់យើងទទួលបានផលជោគជ័យហើយមាន់ពិសេសនឹងសប្តាហ៍គឺកំពុងតែកក្រើកនៅក្នុងវិស័យកសិកម្មរបស់យើងហើយមួយទៀតនៅចុងក្រោយនេះក៏សូមផ្ដាំផ្ញើនៅផ្ដល់ព័ត៌មានដែរគឺដោយសារកសិករមានការសនំពោច្រើនអញ្ចឹងការបង្រៀននេះគឺសាលាមានបើកវគ្គវែងមួយដែរគឺជារៀងរាល់ខែគឺទទួលសិស្សចុះឈ្មោះជារៀងរាល់ខែចាប់ពីខែថ្ងៃផ្សព្វផ្សាយដំណឹងនេះទៅបាទចិញ្ចឹមវគ្គវែងនេះគឺសិក្សារយៈពេល3ខែណាហើយផ្ដោតទៅលើការចិញ្ចឹមមាន់ចិញ្ចឹមត្រីចិញ្ចឹមកង្កែបផលិតមេជីមេចំណីនិងផ្សំថ្នាំវិទ្យាសាស្ត្រព្រមទាំងផលិតទូភ្ញាស់បាទអញ្ចឹងគឺឃើញថាជំនាញធំទាំង4ហ្នឹងទាំង5ហ្នឹងគឺយើងអាចបើកមករៀននៅវគ្គពិសេសរយៈពេល3ខែបើបងប្អូនមានចំណាប់អារម្មណ៍គឺអាចបញ្ចុះឈ្មោះមុនបានគ្រប់ចំនួនសាលាមានទទួលជារៀងរាល់ខែបាទហើយបើមានចំណាប់អារម្មណ៍អាចទៅត្រង់មកសាលានៅអាសយដ្ឋានរបស់សាលាបានដែលស្ថិតនៅក្នុងភូមិស្លែកកន្លែងឃុំដីឥដ្ឋស្រុកពៀនស្វាយខេត្តកណ្ដាលបណ្ដោយផ្លូវជាតិលេខ1បងប្អូនដែលធ្វើដំណើរមកពីភ្នំពេញហួសបង្គោលគីឡូម៉ែត្រទី24 700ម៉ែត្រខាងឆ្វេងដៃឃើញហើយនឹងស្លាករបស់សាលាកសិករក្តីសង្ឃឹមឬក៏បងប្អូនដែលធ្វើដំណើរមកពីខេត្តស្វាយរៀងព្រៃវែងនៅស្រុកបែកគឺហួសបង្គោលគីឡូម៉ែត្រទី25ចម្ងាយតែ200ម៉ែត្រទេនៅឃើញស្លាករបស់សាលាកសិករក្តីសង្ឃឹមឬក៏អាចទំនាក់ទំនងមកខ្ញុំបានផ្ទាល់តាមរយៈលេខទូរស័ព្ទ085និង067 7 4ដើមនិង65 085 067
7 4 ដើមនិង65ហើយមួយខ្សែទៀតគឺ016 52 53និង59 016 52 53និង59បាទសូមអរគុណក្នុងការតាមដានដោយយកចិត្តទុកដាក់របស់ប្រជាកសិករគ្រប់រូបជប់នៅទូរកម្មវិធីទូរទស្សន៍អប់រំពីនីតិកសិកម្មរបស់ទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ 9ជាមួយនឹងសាលាកសិករក្តីសង្ឃឹមរបស់យើងបាទអរគុណចំពោះលោកគ្រូដែលបានផ្ដល់បទសម្ភាសន៍នៅក្នុងថ្ងៃនេះហើយសង្ឃឹមថាទូរទស្សនិកជនបន្ទាប់ពីតាមដានទស្សនាហើយយើងមានបទពិសោធន៍ក៏ប៉ុន្តែគ្រាន់តែជាការរួមចំណែកនៅអ្វីដែលយើងកំពុងជួបប្រទះក៏ប៉ុន្តែយ៉ាងណាក៏ដោយយើងមិនយកការដែលយើងគ្រាន់តែមើលនឹងយកទៅធ្វើការបាទអនុវត្តផ្ទាល់នោះឡើយតើតើយើងបានទទួលចំណេះដឹងពិតប្រាកដទើបយើងអនុវត្តទៅយើងទទួលបានភាពជោគជ័យអរគុណចំពោះលោកគ្រូដែលបានផ្ដល់បទសម្ភាសន៍កម្មវិធីឈានចូលដល់ទីបញ្ចប់សូមអរគុណក្រុមលាតែត្រឹមប៉ុណ្ណេះខ្ញុំផងដែរបើយើងជួបគ្នាសប្តាហ៍ក្រោយតាំងពីវេលានេះមកនោះដែរបាទសូមអរគុណសម្រាប់កម្មវិធីសិក្សាជាបន្តបន្ទាប់នៅខែ9 2018នេះគឺសាលារបស់យើងមានកម្មវិធីជាច្រើនដែលធ្វើឲ្យកសិកររបស់យើងអាចមកយកចំណេះដឹងបានជាកម្មសិក្សាមានជាបន្តបន្ទាប់ដូចជាថ្ងៃទី5ទី6ទី7គឺជាចំណេះចិញ្ចឹមទាពិសេសបាទទាពិសេសផ្ដោតទៅលើការចិញ្ចឹមទាកប៉ាន់ទាយកពងហើយទី2គឺកសិករចេះប្រើប្រាស់ឱសថវិទ្យាសាស្ត្រដើម្បីការពារជំងឺអាសន្នរោគនិងព្យាបាលជំងឺអាសន្នរោគក៏ដូចជាការចាក់វ៉ាក់សាំងការពារជំងឺពេស្តនិងជំងឺផ្ដាសាយហើយទី3គឺកសិករចេះផលិតមេជីមេចំណីមេថ្នាំបែបធម្មជាតិដើម្បីបំពេញសុខភាពសត្វមិនឲ្យឈឺពេលផ្លាស់ប្ដូរអាកាសធាតុឯទី4គឺចេះផលិតទូភ្ញាស់ពងទាឯទី5គឺកម្មវិធីលបាយដីជីផលិតអុកម៉ូនថ្នាំដីសល្អិតសម្រាប់ដាំដំណាំអាកាសបាទដោយឡែកនៅថ្ងៃទី10គឺជាជំនាញដាំដំណាំហៃដ្រូប៉ូនិកគឺជាការដាំដំណាំលីលបាយដីជីដាំក្នុងប្រព័ន្ធទឹកបាទដាំក្នុងទឹកគឺការប្រើដោយប្រព័ន្ធទយោបាទក្នុងឡាំងស្នោបាទឬក៏បំពង់ឫស្សីដោយឡែកនៅថ្ងៃទី11គឺជាជំនាញបង្កាត់ពូជត្រីអណ្ដែងបាទទី12គឺជាជំនាញផលិតសាប៊ូលាងចានបាទសាប៊ូលាងចានសាប៊ូបោកខោអាវបាញ់ចក់បាទលាងការ៉ូបាទនឹងទឹកក្រអូបដោយឡែកនៅថ្ងៃទី13គឺជាជំនាញបង្កាត់ពូជកង្កែបបាទបង្កាត់ពូជកង្កែបនេះគឺជាជំនាញមួយដែលសាលាត្រូវតែយកចិត្តទុកដាក់ហើយនឹងជួយជំរុញកសិករបន្ថែមដើម្បីធ្វើឲ្យការចិញ្ចឹមកង្កែបរបស់យើងឈានដល់ចំណុចកំពូលមួយគឺកសិករគ្រប់រូបការចិញ្ចឹមកង្កែបត្រូវតែចេះផលិតកូនកង្កែបដោយខ្លួនឯងអញ្ចឹងហើយបានសាលាដឹកនាំអនុវត្តទៅលើការចិញ្ចឹមបង្កាត់ពូជកង្កែបតាម3វិធីសាស្ត្រទី1គឺបង្កាត់បែបធម្មជាតិទី2បង្កាត់បែបសិប្បនិមិត្តនិងទី3បង្កាត់បែបវិទ្យាសាស្ត្រដោយគឺយើងប្រើលបាយអុកម៉ូនចាក់បញ្ចូលទៅមេបាកង្កែបឲ្យមានពងតាមតម្រូវការដែលទីផ្សាររបស់យើងចង់បានការធ្វើបែបនេះទើបកំណត់កូនកង្កែបបានលើទីផ្សារហើយបន្ថែមទៅលើនេះមួយទៀតដើម្បីសម្រួលការងារយើងបង្រៀនកសិករឲ្យចេះប្រើប្រាស់វិធីសាស្ត្រក្នុងការតទឹកដោយប្រព័ន្ធស្វ័យប្រវត្តិបាទដោយឡែកនៅថ្ងៃទី14 15ទី16គឺជាជំនាញចិញ្ចឹមសត្វទូទៅគឺទៅលើមាន់ទាត្រីចង្រិតក្រួចបង្កងជ្រូកគោចន្លេនក្រហមបាទនិងកន្ធាយហើយវគ្គសត្វទូទៅនេះគឺយើងមានបង្រៀន2វគ្គវគ្គទី1គឺចូលរៀនថ្ងៃទី14 15និង16បើបងប្អូនរវល់អាចទៅរៀននៅថ្ងៃទី26 27និង28បាទគឺមាន2វគ្គហើយសកម្មភាពនៃការដឹកនាំអនុវត្តលើសត្វទូទៅនេះគឺសាលាបានដឹកនាំកសិករឲ្យទៅមើលនិងពិនិត្យផ្ទាល់នៅកន្លែងចិញ្ចឹមសត្វអនុវត្តទៅលើការព្យាបាលជំងឺនិងចាក់វ៉ាក់សាំងការពារជំងឺសត្វក៏ដូចជាអនុវត្តទៅលើការផលិតចំណីត្រីនិងចំណីមាន់ទាជ្រូកដែលយើងដឹកនាំឲ្យចេះប្រើប្រាស់នៅវត្ថុធាតុដើមក៏ដូចជាប្រើប្រាស់នៅសម្ភារៈសម្រាប់ផលិតចំណីដោយសារសាលាមានសម្ភារៈគ្រប់គ្រាន់សម្រាប់ក្នុងការដឹកនាំអនុវត្តបាទ
ដោយឡែកនៅថ្ងៃទី17 គឺជាជំនាញចិញ្ចឹមមាន់ពិសេសហើយជំនាញចិញ្ចឹមមាន់ពិសេសនឹងទៀតសោតគឺកសិករកំពុងតែចាប់អារម្មណ៍ដោយសារសាលាមានកម្មវិធីល្អជាច្រើនដែលធ្វើឲ្យកសិករយើងទទួលបានចំណេះដឹងហើយបង្កើននូវប្រាក់ចំណូលបន្ទាប់ពីបានបញ្ចប់ការសិក្សានៅសាលារបស់យើងដោយសារសាលាយើងនេះមានសម្ភារៈដឹកនាំអនុវត្តទាំងការផលិតចំណីការព្យាបាលនិងការពារជំងឺជាពិសេសគឺផលិតឲ្យអនុវត្តឲ្យកសិករចេះផលិតទូហើយស្រេចតែម្ដងក្នុងរយៈពេល3ថ្ងៃនេះគឺដឹកនាំអនុវត្តផ្ទាល់នៅសាលាហើយកម្មវិធីសិក្សានៅលើមាន់ពិសេសនេះគឺមួយគឺការចិញ្ចឹមមាន់បាទគ្រប់គ្រងតាំងពីជ្រើសរើសពងមាន់រហូតដល់គ្រប់គ្រងកូនមាន់អាយុ1ខែពី1ខែដល់3ខែនិងពី3ខែដល់ជ្រើសរើសទុកមេបាពីរបៀបនៃការពារបណ្ដុះមេរោគព្យាបាលជំងឺផលិតចំណីបាទនិងទី2គឺចេះពីវិធីសាស្ត្រក្នុងការប្រើឱសថវេជ្ជសាស្ត្រដើម្បីព្យាបាលជំងឺសត្វនៅពេលដែលសត្វមានបញ្ហាដូចជាជំងឺផ្ដាសាយហៀសម្បោរនិងជំងឺសន្តិរោគនិងទី4គឺសំទោសបាទទី3គឺកសិករចេះផលិតមេជីមេចំណីមេថ្នាំបែបធម្មជាតិដោយខ្លួនឯងដើម្បីកាត់បន្ថយការចំណាយប្រាក់ហើយថ្នាំធម្មជាតិនេះមានប្រសិទ្ធភាពខ្ពស់ក្នុងការការពារជំងឺសត្វធំធាត់លឿនបាទមិនឈឺពេលផ្លាស់ប្ដូរកាសធាតុរសជាតិសាច់ឆ្ងាញ់កន្លែងចាំឲ្យក្លិនស្អុយឯទី4គឺកសិករចេះផលិតទូភ្ញាស់ពងមាន់ប្រើចរន្តអគ្គិសនីដោយខ្លួនឯងឯទី5ចេះលបាយដីជីផលិតអុកមាន់ផលិតត្រាំដីសល្អិតផលិតអាហារបំពន់បែបធម្មជាតិសម្រាប់ដាំដំណាំអាកាសដើម្បីឲ្យដំណាំអាកាសផ្ដល់ផលជាប្រចាំយើងទាញយកផលមកគ្រប់គ្រងការចិញ្ចឹមមាន់ដោយពុំចាំបាច់បំរុងថវិកាទុកក្នុងការចិញ្ចឹមមាន់នេះហៅថាវគ្គមាន់ពិសេសហើយវគ្គនេះទៀតសោតកសិករក្រោយពីបានចំណេះដឹងហើយទទួលបាននៅកំណើនប្រាក់ចំណូលដោយខ្លួនឯងដោយសារកសិករគាត់ចេះផលិតដោយខ្លួនឯងបាទថ្នាំគាត់ចេះផលិតទូចេះផលិតជីនិងថ្នាំបរិសល្អិតចេះផលិតដោយខ្លួនឯងអញ្ចឹងការងារនេះបង្កើតការងារបានល្អសម្រាប់កសិករដែលមកសិក្សានៅវគ្គជំនាញថ្ងៃទី18 19ហៅថាវគ្គមាន់ពិសេសដែលឡើងនៅថ្ងៃទី22និងថ្ងៃទី23ជាជំនាញថ្មីមួយទៀតគឺសិក្សាទៅលើការចិញ្ចឹមឃ្មុំហើយការចិញ្ចឹមឃ្មុំនេះគឺសាលាបានដឹកនាំអនុវត្តឲ្យកសិករចេះចិញ្ចឹមគ្រប់គ្រងវងឃ្មុំនិងបំបែកពូជដោយខ្លួនឯងផលិតឡាងឃ្មុំបង្កងឃ្មុំបាទរបៀបនៃការប្រមូលទឹកឃ្មុំតើទឹកឃ្មុំសត់គេប្រមូលដោយរបៀបម៉េចអាយុកាលដែលហៅថាទឹកឃ្មុំតើទឹកឃ្មុំពី3ហៅថាទឹកឃ្មុំហើយនឹងប្រមូលនៃការប្រមូលលំអងឃ្មុំក្រមួនឃ្មុំជាពិសេសគឺសាលាដឹកនាំឲ្យកសិករចេះបង្កើតស្ដាច់3របៀបបាទស្ដាច់ឃ្មុំទី1គឺបង្កើតដោយស្ដាច់ធម្មជាតិតើការពារស្ដាច់បែបធម្មជាតិយើងការពារដោយរបៀបម៉េចបាទទី2គឺបង្កើតស្ដាច់ដោយសុបនិមិត្តបាទការបង្កើតស្ដាច់សុបនិមិត្តការយើងប្រើឧបករណ៍និងរបៀបហ៊ីឆ្កឹះឡាវ៉ាដើម្បីបង្កើតជាស្ដាច់នោះតើយើងឆ្កឹះដោយរបៀបម៉េចនិងពេលវេលានៃការបង្កើតស្ដាច់ឯទី3អ្វីដែលល្អមួយទៀតគឺយើងបង្រៀនកសិករឲ្យចេះបង្កើតស្ដាច់តាមប្រព័ន្ធនីកូដអញ្ចឹងការបង្កើតស្ដាច់ឃ្មុំវាគ្រប់គ្រាន់សម្រាប់កសិកររបស់យើងបើមានលទ្ធភាពមួយគឺយើងបង្កើតមួយអញ្ចឹងចំណុចពិសេសរបស់សាលាពីមុនមកគឺសាលាបន្ថែមបង្រៀនស្ដាច់ផ្សេងទេតែឥឡូវម្ដងនេះដើម្បីជួយកសិករឲ្យជោគជ័យលើការចិញ្ចឹមឃ្មុំគឺសាលាបាន free បាទបានផ្ដល់ជូនការបង្កើតស្ដាច់ឃ្មុំដោយអត់គិតថ្លៃណាអញ្ចឹងកសិកររស់រានឡើងដើម្បីចុះឈ្មោះយកតម្លៃពិសេសនេះបាទអញ្ចឹងគឺថ្ងៃទី24និងទី20សំទោសថ្ងៃ22និង23ដោយឡែកនៅថ្ងៃទី24និងទី25គឺជាជំនាញដាំដំណាំហើយដាំដំណាំនោះទៀតកសិករកំពុងតែមានកង្វល់និងបញ្ហាជាច្រើនដែលការសិក្សារបស់ការដាំដំណាំរបស់កសិករតែជួបផលលំបាកដូចជាការព្យាបាលជំងឺនិងសត្វបំផ្លាញហើយដំណាំផ្លែមកមិនកាន់ទិន្នផលមិនល្អជាពិសេសគឺពូជខ្លាយបាទនឹងដីដែលដាំមិនកើតអញ្ចឹងយើងត្រូវនាំកសិករជាកែច្នៃដីហើយនឹងការប្រើប្រាស់ជីការប្រើប្រាស់ជីគឺកសិករសពថ្ងៃមានជីលើទីផ្សារតែកសិករអត់ចេះប្រើប្រាស់ការប្រើប្រាស់នេះធ្វើឲ្យគាត់ខាត់បង់ដោយប្រើមិនបានចំគោលដៅរបស់ជីនិងអ្វីដែលសំខាន់មួយទៀតគឺសាលាបានប្រដៅឲ្យកសិករចេះផលិតជីដោយខ្លួនឯងបាទផលិតជីបែបធម្មជាតិនិងផលិតអាហារបំពន់ផលិតថ្នាំបដិសល្អិតបែបធម្មជាតិដោយខ្លួនឯងផងដើម្បីជួយសម្រួលការដាំដំណាំនេះជៀសវាងការទិញទាំងស្រុងលើទីផ្សារហើយនឹងសំខាន់ទៅទៀតគឺឲ្យកសិករយើងចេះបង្កាត់ពូជដំណាំដើម្បីការពារកុំឲ្យខ្លាយបាទកាត់ពូជដំណាំហើយដូចជាតំបន់យើងគឺមានតំបន់ខ្លះទឹកលិចមិនអាចដាំដំណាំបានអញ្ចឹងហើយបានសាលាបានឲ្យចេះបង្កាត់ដំណាំទៀបខ្នុរសម្រាប់ដាំតំបន់ទឹកលិចហើយនឹងឲ្យចេះបញ្ចេញស្វាយដំណាំគ្រប់ប្រភេទឲ្យផ្លែតាមតម្រូវការរបស់ទីផ្សារគ្រប់រដូវតែម្ដងណាជាចំណុចពិសេសដែលសាលាបានបន្តបដាទៅលើវគ្គដាំដំណាំនេះអញ្ចឹងវគ្គដាំដំណាំនេះកសិករសិក្សាតែមួយវគ្គទេគឺទទួលបានផលល្អហើយបាទគឺចេះទាំងអស់លើការជំនាញដាំដំណាំដែលកសិករគ្រាន់តែចំណាយពេលរយៈពេលខ្លីបាទដោយឡែកនៅថ្ងៃទី26 27 28ជំនាញចិញ្ចឹមសត្វទូទៅដូចខ្ញុំបានជម្រាបខាងលើ
នឹងថ្ងៃទី29ថ្ងៃទី30ជាជំនាញមួយពង្រឹងសមត្ថភាពកសិករបន្ថែមទៅលើការផ្សំថ្នាំវិទ្យាសាស្ត្រសម្រាប់ព្យាបាលជំងឺមាន់ទាបាទជ្រូកគឺចាប់ពីដំណាក់កាលមួយទៅដំណាក់កាលមួយដោយយើងដឹងថាតើសត្វឈឺពីកែទៅក្បាលតើវាផ្ដល់សញ្ញានេះឈឺក្នុងដំណាក់កាលអីយើងប្រើថ្នាំប្រភេទណាដល់ពីកែថ្នាក់វិនធំយើងគ្រាន់តែវាយតម្លៃថាសត្វនេះឈឺក្នុងដំណាក់កាលហ្នឹងអញ្ចឹងយើងត្រូវប្រើប្រាស់ថ្នាំអីខ្លះដើម្បីព្យាបាលជំងឺឯចំណែកទៀតគឺដំណាក់កាលពីថ្នាក់វិវិធធំដល់ក្លោអាក់តើសត្វឈឺនឹងផ្ដល់សញ្ញាខាងក្រៅយ៉ាងរបៀបម៉េចអញ្ចឹងកសិករគាត់មិនបានផ្សែងយល់និងយល់ចំណេះទាំងអស់ទាំងនេះធ្វើឲ្យការចិញ្ចឹមសត្វរបស់គាត់បានជោគជ័យអញ្ចឹងមួយទៀតក្រៅពីចេះថ្នាំវិទ្យាសាស្ត្រក៏សាលាបានឲ្យកសិករចេះប្រើប្រាស់ទៅលើថ្នាំធម្មជាតិហើយតម្រូវគាត់ចេះផលិតដោយខ្លួនឯងតែម្ដងបាទថ្នាំធម្មជាតិគឺមានអត្ថប្រយោជន៍ហើយកំពុងតែមានភាពល្បីល្បាញនៅក្នុងការប្រើប្រាស់ដំណាំចិញ្ចឹមសត្វរបស់យើងគឺថ្នាំ F2 351 352និង353ដែលជួយបំពន់ឲ្យសត្វធំធាត់លឿនមិនឈឺពេលផ្លាស់ប្ដូរកាសធាតុរសជាតិសាច់ឆ្ងាញ់កាលចិញ្ចឹមអត់ក្លិនស្អុយបាទវគ្គហ្នឹងគឺចូលថ្ងៃទី29និងទី30ដែលឡែកវគ្គសិក្សានេះគឺជាវគ្គខ្លីៗអញ្ចឹងគឺចាប់ពីថ្ងៃនេះទៅគឺសាលាមានទទួលកសិករដែលមានបំណងដោយសារចំណេះដឹងរបស់គាត់ខ្សោយការយល់ដឹងនៃកម្រិតទាបតែគាត់ចង់ពង្រឹងសមត្ថភាពគាត់ធ្វើយ៉ាងណាឲ្យចេញពីសាលាទៅទទួលបានផលជោគជ័យមិនមានបញ្ហាអ្វីកើតឡើងនោះគឺសាលាបានបើកវគ្គវែងបន្ថែមទៀតជារៀងរាល់ខែគឺរយៈពេល3ខែក្នុងមួយវគ្គហ្នឹងគឺសិក្សារយៈពេល3ខែគឺស្នាក់នៅទាំងទទួលទានហូបចុកស្នាក់នៅគឺនៅជាមួយនឹងសាលាតែម្ដងរយៈពេល3ខែនេះបាទគឺទី1គឺកសិករចិញ្ចឹមត្រីបាទអនុវត្តនៅកន្លែងចិញ្ចឹមត្រីនិងចិញ្ចឹមមាន់ចិញ្ចឹមកង្កែបបាទហើយនឹងចេះពីវិធីសាស្ត្រក្នុងការផ្សំថ្នាំព្យាបាលជំងឺសត្វបាទផលិតមេជីមេចំណីមេថ្នាំបែបធម្មជាតិនិងផលិតទូភ្ញាស់បាទអញ្ចឹងរយៈពេល3ខែនេះគឺកសិករគាត់អាចធ្វើបានគ្រប់គ្នានៅលើវគ្គរយៈពេលវែងនេះបាទហើយបើកសិករដែលមានចំណាប់អារម្មណ៍អាចតាក់ទងមកសាលាបានតាមរយៈអាស័យដ្ឋានស្ថិតនៅក្នុងភូមិស្រែកន្លែងឃុំដេអិតស្រុកទៀនស្វាយខេត្តកណ្ដាលបណ្ដោយផ្លូវជាតិលេខ1បាទធ្វើដំណើរពីភ្នំពេញមកហួសបង្គោលគីឡូម៉ែត្រទី24តែ700ម៉ែត្រទេមើលឆ្វេងដៃនឹងឃើញហើយសាលាកសិករក្តីសង្ឃឹមឬក៏បងប្អូនដែលធ្វើដំណើរពីអ្នកលឿងបាទខេត្តស្វាយរៀងខេត្តព្រៃវែងឬក៏ស្រុកដែកហ្នឹងគឺហួសបង្គោលគីឡូម៉ែត្រទី25តែ200ម៉ែត្រខាងស្ដាំដៃនៅគេស្លាកសាលាកសិករក្តីសង្ឃឹមឬក៏អាចតាក់ទងមកខ្ញុំបាទផ្ទាល់លេខទូរស័ព្ទចំនួន3ខ្សែគឺមាន085 067 740ដើមនិង65បាទ085 067 740ដើមនិង65ហើយមួយខ្សែទៀតគឺ016 52 53និង59 016 52 53និង59បាទសូមថ្លែងអំណរគុណចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលយកចិត្តទុកដាក់ក្នុងការតាមដានទេសនាលើនីតិអប់រំកសិកម្មរបស់ស្ថានីយទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ9បាទដោយយកចិត្តដាក់សូមអរគុណច្រើនបាទអរគុណចំពោះលោកគ្រូបាទដែលបានផ្ដល់ពេលវេលាបាទសម្រាប់ផ្ដល់ជូននៅចំណេះដឹងទាំងនេះហើយជាការរួមចំណែកបន្ថែមទៀតទៅលើអ្វីដែលទូរទស្សនិកជនដែលកំពុងតែមានបទពិសោធន៍ហើយនៅការបន្ថែមនៅគេហៅថាបទពិសោធន៍ដូចជាការបំពេញបន្ថែមផងដែរសម្រាប់ប្រជាកសិកររបស់យើងអរគុណដោយពេលវេលាមានកំណត់កម្មវិធីបានឈានចូលដល់ទីបញ្ចប់ហើយសូមលំអរកាយគ្រប់លាពីទូរទស្សនិកជនដែលត្រឹមប៉ុណ្ណេះសិនផងដែរពេលវិញជួបគ្នាសប្តាហ៍ក្រោយបាទតាមពេលវេលានិងម៉ោងដដែលបាទសូមអរគុណ
level.